but you are cesary សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចាប់ផ្សាយផ្ទាល់ពីរដ្ឋធានី Washington នាងខ្ញុំសុកជីវីសូមជំរាបសួរលោកអ្នកអ្នកស្ដាប់ view to azisary ទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់យុបថ្ងៃប្រហោះចាប់11កើតខែអាសត់ឆ្នាំថោះបัญចស័កពុរស័កក្រាច2567ចាប់ដល់ថ្ងៃទី25ខែតុលាគ្រិស្តសករាជ2023 ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ពព័រមានប្រចាំថ្ងៃដែលមានមេតិកាដូចតទៅលោកខុនសែនបំបុលគណៈបកសម្ព័ន្ធរបស់ខ្លួនឲ្យកំចាត់អ្នកនយោបាយមួយក្រុមដែលលោកចោទថាជាក្រុមជ្រុលនយោបាយលោកនិនៈសោកស្ដាយដែលអញ្ញាធិរនៅតែមិនអាចវេកមុខជន់បង្កដែរវិញលោកឲ្យរបូសធ្ងន់ រដ្ឋនៅខេត្តសៀមរាបរាប់រយអ្នកបន្តរៀបអាញាធិបតេអប្សរាមិនអោយរស់រើផ្ទះពួកគេដោយបង្ខំបាត់វិភាកថាតារដ្ឋាភិបាលដឹកនាំនៅលោកហ៊ុនម៉ាណែតនិងបើកសិទ្ធិសេរីភាពវិញដែរឬទេរួមនឹងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតចាស់ជាបន្តទៅទៀតនេះនាងខ្ញុំសកជីវីសូមជូនព័ត៌មានទាំងនេះពុស្ដា ជាលោណានាងជាទីមេត្រីអ្នកជំនាញផ្នែកកសិកម្មលោកនីណាខកចិត្តដែលរយៈពេលជាង1ខែមកនេះអាញាធរនៅតែមិនអាចដេញមុខរកជនដៃដល់ដើម្បីបានវាយលោកឲ្យរបួសយកមកបដណ្ដប់ទោសតាមច្បាប់ចាំមន្ត្រីអង្គការសង្គមស៊ីវិលក៏សម្គាល់ថាអាញាធរហាក់ធ្វើការយឺតយ៉ាវចំពោះករណីលោកនីណាដែលផ្ទុយនឹងរឿងអរដ្ឋកម្មមួយចំនួនដែលពាក់ព័ន្ធនឹងអ្នកមានលុយមានអំណាចអាញាធរបາຍជាຈັດវិធីនៃការបានភ្លាមៗ ជាភិរដ្ឋធានី Washington លោកយ៉ងច័ន្ទដារារាយការណ៍អំពីរឿងនេះអ្នកជំនាញផ្នែកកសិកម្មដែលតែងតែជិញមុខរិះគន់ចំចំអំពីភាពអសកម្មរបស់មន្ត្រីរដ្ឋាភិបាលលោកនីណាក់អះជំនឿលើសមត្ថកិច្ចថានឹងអាចផ្ដោតយុទ្ធធរដល់រូបលោកនិងក្រុមគ្រួសារលោកនីណាក់ប្រវត្តិឈូអាស៊ីសេរីនៅថ្ងៃទី25ដុល្លារថាមកដល់ពេលនេះសមត្ថកិច្ចនៅតែមិនមានដំណោះស្រាយអំពីក្រមជនល្មើសដែលបានប្រួតគ្នាវាយលោកស្ទើស្លាប់ស្ទើររស់នោះនៅឡើយទេ លោកបន្តថាប្រសិនបើសមត្ថកិច្ចពិតជាស្វាស្វែងរកជនល្មើសមែននោះវាមិនពិបាកនោះទេពីប្រពោះផោះតាំងទាំងអស់មាននៅក្នុងកម្មការសុខាវិភាពក៏ប៉ុន្តែលោកថានេះគឺជាចេតនារបស់អាញាធរដែលមិនចង់រកយុទ្ធធរជូនដល់រូបโลก ចឹងរឿងនេះវាជាវប្បធម៌នៃនិទានភាពមួយដែលតែងតែមានជាប្រចាំនៅក្នុងបប្រតិបត្តិនៃការដឹកនាំប្រទេសរបស់រដ្ឋាភិបាលទាំងអត្មមុនទាំងអត្មនេះហើយខ្ញុំនៅតែគិតថាអង្គើហេតុកម្មឬអង្គើវាដំហឹង្សាឬក៏ឱកាប្រព្រឹត្តបទអក្រက်មកលើអ្នកប្រជាជនអ្នករិទ្ធគុណហ្នឹងនៅតែមានតទៅទៀតចឹងដោយសារថាចំណាត់ការរបស់តុលាការចំណាត់ការរបស់អាជ្ញាធរគឺមិនតែធ្វើឡើងដើម្បីឲ្យមហាជនស្គាល់ ចិត្តតប៉ុណ្ណឹងកាលពីថ្ងៃទី12ខែកញ្ញាជនមិនស្គាល់មុខមួយក្រុមបានជិះម៉ូតូបុកម៉ូតូរបស់លោកនេះណាស់ឲ្យដួលនៅពេលលោកនិងប្រពន្ធរបស់លោកកំពុងធ្វើដំណើរចេញពីមណ្ឌលវត្តចម្ពោះក្រែកសម្ដៅទៅផ្ទះក្រោយពីម៉ូតូរបស់លោកនេះណាស់ដួលហើយនោះមនុស្សប្រុសស្លៀកពាក់ខ្មៅចំនួន4នាក់មានពាក់ mua ក្លបបិទមុខចិត្តនៅក្នុងចំណោម8នាក់បានស្ទុះដោះ mua សวัสดิភាពចេញពីក្បាលរបស់លោកនេះណាស់និងបានសម្រុកវាយសន្ធប់លើក្បាលរបស់លោកដោយដៃថ្នាំងអំពើ vandal ឲ្យបែកក្បាលជាច្រើនកន្លែងឈៀមស្រោចពេញខ្លួននិងសន្លប់នៅនឹងកន្លែងលោកនេះណ่ะក្រុងនឹងទៅប្រទេសថៃដើម្បីពិនិត្យពីស្ថានភាពសុខភាពរបស់លោកម្ដងទៀតពីព្រោះដៃខាងស្ដាំរបស់លោកមិនទាន់អាចចាប់ការរបស់ធ្ងន់នឹងក្នុងដៃមានសភាពហើមចំណែកឯក្បាលរបស់លោកវិញនៅតែឈឺត្រង់កន្លែងដេថ្ ਨੇ នៅឡើយវឹតជូអអាជីសេរីនៅមិនទាន់អាចតេតតោងនាយប៉ុស្នគរបានរដ្ឋបាលប្រេចប្រាលោកស្វាយតារានិងสนងការនគរបានរិទ្ធិនីភ្នំពេញ លោកជួនណារិនដើម្បីសុំអធិបាយជុំវិញបញ្ហានេះបានទេនៅថ្ងៃទី25ខែតុលាក៏ប៉ុន្តែអ្នកនាំពាក្យរងกระทรวงមហាផ្ទៃលោកទូចសុខៈធ្លាប់បានលើកឡើងថាករណីអង្គเภอហឹង្សាទៅលើលោកនីណាក់នេះគឺជាអង្គเภอហឹង្សាមានស្ថានភាពតឹងទូសហើយអាចមានចេតនាចង់យកទ្រព្យសម្បត្តិខាងលោកនីណាក់វិញអះអាងថាអង្គเภอហឹង្សាដែលកើតមានលើរូបលោកនិងប្រពន្ធរបស់លោកមិនមែនក្នុងគោលបំណងប្លន់នោះទេក៏ប៉ុន្តែគឺជាការប៉ុនប៉ងសម្លាប់ ឬក៏បំបាក់ស្មារតីរបស់โลกទៅវិញទេតាក់ទងទៅនឹងរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការឆ្លប់មើលសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាអញ្ញាធរគួរតែពនលឿននីតិវិធីស្វែងរកជនដៃដល់ដើម្បីយកមកផ្ដន់ទោសតាមផ្លូវច្បាប់ដើម្បីបញ្ជាការរីកលថាអញ្ញាធរអនុវត្តស្តង់ដា2ទៅលើតែកម្មជជនសង្គមនិងសកម្មជជននយោបាយលោកបន្តថាការអនុវត្តច្បាប់ដើលគ្មានដំណាលភាព នឹងធ្វើឲ្យមានអង្គនីតិធម្មភាពកាន់តែច្រើនកើតមាននៅក្នុងសង្គមកម្ពុជាអញ្ញាធរតេពពណ៌នឹងគឺត្រូវតែបង្ហាញអំពីនិតិធម្មភាពក្នុងការសិក្សាបង្កេតឲ្យស្វែងរកជនដៃដល់នឹងយ៉ាងតាមអនុវត្តតាមផ្លូវច្បាប់ទី1គឺដើម្បីធានានៃសវត្ថភាពនិងយុត្តិធម៌នៅក្នុងសង្គមទី2ដើម្បីកម្ពុឲ្យមានការចាត់បង្កានថាជាការបំផាក់ស្មារតីនៃអ្នកបញ្ចេញមតិនៅក្នុងសង្គមជាតិ កឹកមកដល់ពេលនេះសកម្មជននយោបាយគណៈប្រជាឆាំងនិងសកម្មជនសង្គមដែលជាជនរងគ្រោះនៅអំពើលួយវិហេប្រហាពីជនមិនស្គាល់មុខបានការលាងដាល់ប្រមាណ50នាក់ហើយក៏ប៉ុន្តែករណីវិហេប្រហាទាំងអស់នេះអាជ្ញាធរមិនបានចាប់ខ្លួនជនដៃដលយកមកផ្ដន្ទាទោសនោះទេសំបីតែមួយករណីមន្ត្រីអង្គការសង្គមស៊ីវិលលើកឡើងថាដោយសារតែអាជ្ញាធរហាក់មិនយកចិត្តទុកដាក់ស្វែងរកជនល្មើសយកមកដាក់ទោសតាមផ្លូវច្បាប់បែបនេះធ្វើករណីអំពើហិង្សាលើសកម្មជនសង្គម នឹងសកម្មជននយោបាយបន្តកើតឡើងឥតឈប់ឈរគណៈជនរងគ្រោះបន្តទទួលរងនូវភាពអយុត្តិធម៌និងរស់នៅក្នុងសភាពភ័យខ្លាចជារៀងរាល់ថ្ងៃខ្ញុំយ៉ងច័ន្ទតារាវិទ្យុអេស៊ីស៊ីរ៉ៃវ៉ាស៊ីនតោនចាស់លោកនាងកញ្ញាជាទីមេត្រីចានៅក្នុងបន្ទប់ផ្សាយរបស់វិទ្យុអេស៊ីស៊ីរ៉ៃនៅយុបនេះ ចាំមានភ ්‍ය វកិត្តិយុសមួយរូបចាគឺប្រដេជគុណធីធីធមោចាដែលជាប្រអង្គជាប្រធានអន្តរសាសនានៃសហព័ន្ធខ្មែរកម្ពុជាក្រោមចាប្រអង្គបាននិមន្តមករដ្ឋធានី Washington នេះចាដើម្បីចូលរួមពិធី អពល័យការមួយហើយក៏ដើម្បីបុពរហេតខ្មែរកម្ពុជាក្រោមដែរចា៎អ្នកខ្ញុំនឹងមានសិភាជាមួយនឹងព្រះអង្គហើយមុននឹងទៅដល់កិច្ចសិភានេះចា៎អ្នកខ្ញុំសូមជួបជាមួយនឹងព្រះអម្ចាស់តែថាព្រះអង្គមានអ្វីនឹងជម្រាបជូនប្រិយមិត្តអ្នកស្ដាប់នៅយុគនេះចា៎កណាសូមក្រាបថ្វាយបង្គំព្រះអង្គមតពអ្នកស្រីសុជិវីស៊ីសរៃហើយជាច្រើនពោរផងដែរទសនេកកញ្ច័នញាតិមមពុទ្ធបរាសាទគ្រប់ទីទីថ្វាយបង្គំបដិជ្ជគុណពីទូរឋាននៅឯវ៉ាសិនតុនឌីស៊ីមកដល់បការណាលក្រុងព្រះអង្គ ក្កណាសូមអរគុណនិងសូមអរគុណក្កណាបន្តិចទៀតនេះតានិគុណនឹងមានចំណុចអីខ្លះយកមកជម្រាបជូនលោកអ្នកស្ដាប់វិទ្យុអេស៊ីសេរីចាំបន្តិចទៀតនេះនិគុណមិនពួរនៅក្នុងឱកាសនៃការដឹកនាំរបស់គណៈកម្មការអន្តរសាសនានៅហ្សប៉នខ្វាយកម្ពុជាក្រមផ្នែកខាងអន្តរសាសនាខ្ញុំបកកាលាអាត្មាភិពវិខតិតិដាមោបាននាំគណៈបរិភូរនឹងបានចូលរួម អឺមោ wasn't on this scene ដើម្បីនឹងអបអរសាទរនៅក្នុងការទទួលពានរង្វាន់ខោសិទ្ធិមនុស្សរបស់លោកសាស្ត្រាចារ្យអឺវិនខូលឺនៅក្នុងកាប៊ីតលហៀវនៅទីនេះហើយនៅក្នុងឱកាសនេះទៀតសោតក៏បានជំនួបបានជួបជាមួយនឹងអ្នកម ুক্তি នការមួយចំនួនក៏បានអឺអឺសុបអំពែវណែលសណំពូទៅដល់អស់លោកមួយចំនួននោះនៅក្នុងឱកាសនេះការដែលចូលរួមពីម្សិលមិញមិនពណ៌គ្នា ត <mile> ំណនីនជាទីមិត្តរើយចាសសូមអញ្ជើញលោកនាងចាសរងចាំតាមដានកិច្ចសម្ភាសន៍ជាមួយនៅប្រដេកព្រឹកគុណចាសទីទីធំមូចាសនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះអឺរដ្ឋាភិបាលក៏បានរំលឹកទៅថាក្រុមគ្នាក្រុមអ្នកសកម្មជាតិតាំងពីខ្ញុំតតឬមួយក៏អ្នកសារព័ត៌មានផ្សេងទៀតប្រកាសជាមិនរំលងទៅលើសកម្មភាពរបស់ក្រុមយុវជនដែលចេញមុខការប្រតិបត្តិការរហូតមានការចាប់ខ្លួនទូម្បីមានការចាប់ខ្លួនឪពុកម្ដាយ បើមកទឹកមុខដោយរថាលើបាញ់មិនគាត់អត់តស្លុតទេបាទហើយចេះសួរគ្រាថាពួកគាត់មិនដឹងជាមានឈាមជောស្អីដើម្បីមកឈឺឆ្អាក់រឿងប្រទេសជាតិរឿងបរិធានពីមុនហ្នឹងអាចថាចោតពួកយើងសូត្រតែឥឡូវនេះអឺយើងត្រកបតជាតិបាទត្រកបតជាតិប្រមុខធម្មសាសដួលបាទគុំឈឺឈ្នួលបរទេសឯកដៅអូច្រើនណាស់មកកាន់ពួកយើងប៉ុនចុងក្រោយ ខ្ញុំមិនដដែលធ្វើយុវជនឬក៏បុគ្គលជាបរតខ្មែរណាខ្លាជិះទេមានតែបង្កើនក្តីអាណិតអាសូរបង្កើនការគោរពបង្កើនការគ្រប់គ្រងឲ្យ បាទលោកនេនកញ្ញាជាទីមេត្រីប្រសិនបើលោកនេនខកខានមិនបានស្ដាប់ឬក៏ទស្សនាកម្មវិធី podcast របស់អាស៊ីស្រីកម្ពុជាសប្តាហ៍នេះលោកនេនអាចស្វែងរកកម្មវិធី podcast នេះតាមមណ្ដាយ podcast នានាដូចជា Apple podcast Google podcast ជាដ <het> ើម <Thai> ហើយសូមអញ្ជើញលោកនេនសរសេរនៅក្នុងប្រអប់ស្វែងរកថាកម្ពុជាសប្តាហ៍នេះជាភាសាខ្មែរឬមួយ Cambodian Diswik ជាភាសាអង់គ្លេស នោះលោកអ្នកនាងនឹងបានឃើញនៅកម្មវិធីរបស់យើងហើយលោកអ្នកនាងអាចស្ដាប់ lang វិញបានបាទសូមអរគុណចា៎លោកនាងកញ្ញាជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់วิทยุอ ազ ีសេរីចា៎ដែលផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិក ជាងារងារមកព័ត៌មានតកតនឹងអតីតនាយករដ្ឋមន្ត្រីចាលោកហ៊ុនសែននិងគណៈបក ពន្យាភាពជាមួយនឹងគណៈបករបស់លោកវិញម្ដងចាស់លោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាប្រាប់ទៅគណៈបកសម្ពនបមិត្តរបស់លោកទាំង27ថាឲ្យត្រៀមខ្លួនកម្ចាត់អ្នកនយោបាយមួយក្រុមដែលលោកចាត់ថាគឺជាក្រុមដែលជ្រុលនិយមចាស់អ្នកវិភាកនយោបាយនឹងមន្ត្រីបកប្រជាឆាំងថាសម្ដីរបស់លោកហ៊ុនសែនគឺជាការបង្កប់បញ្ជាលើគណៈបកសម្ពនបមិត្តដើម្បីបំបត្តិសម្លេងប្រជាឆាំងពេញពីកម្ពុជា ជាភិរដ្ឋធានី Washington លោកសីបណ្ឌិតមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដូចតទៅជំនួបរវាងគណៈបកកណ្ដាណអាជ្ញាជាមួយនឹងគណៈបកសម្ព័ន្ធភាពរបស់ខ្លួនចំនួន27ត្រូវបានធ្វើឡើងនៅទីស្នាក់ការកណ្ដាលគណៈបកប្រជាជនកម្ពុជាឬវិមាន7មករានៅព្រឹកថ្ងៃទី25តុលាថ្លែងទៅកាន់តំណាងគណៈបកសម្ព័ន្ធភាពរបស់ខ្លួនលោកហ៊ុនសែនលើកឡើងថានយោបាយមួយក្រុម ដែលលោកចៅក្រមប្រកាសថាជាក្រុមជ្រុលនិយមពូកែមានភានការផ្តួលរំលំរដ្ឋាភិបាលនិងបំផ្លាញសន្តិភាពលោកហ៊ុនសែនទីមទីឲ្យគណៈបកសម្បត្តិភាពទាំង28ត្រូវរួបរวมគ្នាទប់ស្កាត់និងកម្ចាត់ក្រុមជ្រុលនិយមនេះចោលលោកហ៊ុនសែនបានហ aang ថាជំហរបែបនេះគឺជាកិច្ចព្រមព្រៀងរបស់គណៈបកប្រជាជនកម្ពុជាជាមួយនឹងគណៈបកដែលចងសម្បត្តិភាព ទស្សន <tows> ាសាររបស់លោកហ៊ុន si សែនមានចរិតបង្គប់បញ្ជាលក្ខណៈបកសម្ព័ន្ធភាពបដីប៉ុន្តែលោកហ៊ុនសែនថ្លែងការពាក្យកណបទាំង27នោះថាកណបទាំងនោះមិនមែនជាកណបអាយងរបស់កណបប្រជាជនកម្ពុជាឡើយនេះជាទស្សនៈភាពទាំង lain ដែលខ្ញុំសូមបញ្ជាក់ថាយើងត្រូវរួមគ្នាដើម្បីកំចាត់ចោលទៅយុទ្ធសាស្ត្រជុលនិយម ដោយដែលខ្ញុំធ្លាប់ដាក់ទស្សនដៅថាត្រូវកំចាត់ចោលហង្កាຈັດតាំងនយោបាយអ្នកយោធារបស់ពូក្បែរកោបខ្ញុំធ្វើបានសម្រាប់ឥឡូវខ្ញុំចង់ប្រមូលអ្នកទាំងអស់គ្នាអត់ធ្វើកិច្ចការដ៏លំបាកទេគណៈបកនយោបាយចំនួន27ដែលចងសព្វនកម្មភាពជាមួយនឹងគណៈបកប្រជាជនកម្ពុជារួមមានគណៈបកពលលុថ្មីគណៈបកសន្តិ ệt កម្ពុជាគណៈបករដ្ឋស្មីខេមរាគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យគណៈបកកសិករ គណបកស្រ្តីដើម្បីស្ត្រីគណបកយុវជនកម្ពុជានិងគណបកខ្មែរតែមួយជាដើមគណបកទាំង27នេះបានព្រមព្រៀងជាមួយនឹងគណបកប្រជាជនកម្ពុជាចំនួន8ចំណុចមានដូចជាពង្រឹងកិច្ចសហប្រតិបត្តិការស្មារតីស្មោះស្ិតការពាររដ្ឋធម្មនុញ្ញនិងរបបរាជានិយមការពារឯករាជអធិបតេយ្យភាពបូរណភាពទឹកដីនិងសហការគ្នាទប់ស្កាត់ នឹងកំចាត់ចោលនយោបាយជ្រុលនិយមជាដើមជុំវិជរឿងនេះដែរមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិប្រចាំខេត្តកំពង់ឆ្នាំងដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកដួងច័ន្ទ្រាយល់ឃើញថាសមប៉ុណ្ណភាពរបស់គណៈបកកាត់អំណាចនៅປີនេះក្រាន់តាជាសមប៉ុណ្ណភាពคล้ายคล้ายដើម្បីបំលំភ្នែកពលរដ្ឋតែប៉ុណ្ណោះ មន្ត្រីជ the ាន់ខ្ពស់គណៈបកប្រជាជនរូបនេះលើកឡើងទៀតថាសាប្រមានរបស់លោកហ៊ុនសែនទំនងចង់សំដៅទៅលើមេរិកណាំនយោបាយសកម្មជនគណៈបកសង្គ្រោះជាតិនិងសកម្មជនគណៈបកភ្លើងទៀនលោកថាលោកហ៊ុនសែននៅតែព្យាយាមតាមកម្ចាត់ឬគុលគណៈបកប្រជាជនដើម្បីរក្សាអំណាចរបស់គណៈបកប្រជាជនកម្ពុជាអ្នកដែលមានសកម្មភាពសម្រាប់ ចូលរួមនឹងការបោះឆ្នោតភេទប្រកបមានតែគណៈបកសង្គមជាតិហើយនិងសកម្មជនគណៈបកផ្សេងទៀតតែប៉ុណ្ណោះដែលជាកម្លាំងពេជ្ររបស់ជីវប្រដ្ឋក្នុងការផ្លាស់ប្ដូររបស់ប្រស្ថានបានរដ្ឋថៃបាននេះចឹងហើយបានជាលោកខុនចែនគាត់នៅតែព្យាយាមតាមកំចាត់ឬគល់អ្នកដែលប្រជាធិបតេយ្យនិយមក៏ដូចជាសំរងសីនិយមអ្នកឯងបាទតើតួលេខនាសានយោបាយរបស់លោកហ៊ុនសែនថាតាមកំចាត់អ្នកនយោបាយជ្រុលនិយមនេះបើទោះបីជាលោកហ៊ុនសែនមិនបញ្ចេញឈ្មោះអ្នកនយោបាយរូបណាក្ដី ពន្តែមនុស្សដែលលោកហ៊ុនសែនចង់សម្ដៅទំនងជាគ្មានអ្នកណាក្រៅពីលោកសមរង្ស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិនិងសហការីដែលជិតស្និទ្ធជាមួយនឹងលោកនោះឡើយត្បិតតែមេរងនាំគណៈបកអំណាចរូបនេះនៅតែចោទប្រកាន់ថាចលនា9វិជការរបស់លោកសមរង្ស៊ីគឺជាតម្រងនៃការផ្ដួលរំលំរដ្ឋាភិបាលបំផ្លាញសន្តិភាពហើយតឡាការកំពុងកាត់ក្តីលើសំណុំរឿងនេះនៅឡើយ អ <chat> ្នកវិភាគនយោបាយលោកកឹមសុខយល់ថាសាររបស់ល ኹ នសែននៅពេលនេះជាការបញ្ជាក់ថាគណៈបកទាំង27មិនមានតម្លៃស្មើមុខជាមួយនឹងគណៈបកប្រជាជនកម្ពុជាតែគណៈបកទាំងនោះគ្រាន់តែរងចាំធ្វើតាមបញ្ជារបស់ល ኹ នសែនឬរបស់គណៈបកកណ្ដាណាចតែប៉ុណ្ណោះលោកបន្តទៀតថាក្រោយចុះកិច្ចព្រមព្រៀងសម្ព័ន្ធភាពរួយហើយគណៈបកទាំង27នេះ អាចនឹងចាប់ផ្ដើមធ្វើសកម្មភាពអុកឡុកក្រមគណៈបកភ្លើងទៀនឬបំពេញណម្មិតរបស់គណៈបកភ្លើងទៀន ពកែត្រូវបំរើនៅល្បាច់កលនយោបាយរបស់លោក군សានហើយអត់មានអ្វីធ្វើក្រៅតែពីចាំហ៊ុនសានចង្អុលថាតតលនិងសម្ព័ន្ធអ្នកប្រជាធិបតេយ្យបែបណាគឺតតលបែបហ្នឹងត្រូវធ្វើបាតុកម្មតតលធ្វើបាតុកម្មតតលត្រូវនាំគ្នាទៅបង្ហាញសកម្មភាពដល់មុខទីស្តីការនៃសម្ព័ន្ធអ្នកប្រជាធិបតេយ្យគឺគេធ្វើសកម្មភាពរបៀបរបស់ហ៊ុនសានឲ្យប៉ណ្ងគឺត្រូវតែប៉ណ្ងទៅតុលាការ ល right so ោកហ៊ុនសែនបានប្រកាសទទួលយកការសមចងសម្ព័ន្ធភាពពីគណៈបកអក្រៅរដ្ឋាភិបាល730កាលពីថ្ងៃទី31ខែតុលាគណៈបកទាំងនោះហាក់មានតែឈ្មោះតែมันឃើញធ្វើសកម្មភាពនយោបាយអ្វីឡើយហើយគណៈបកខ្លះមានត្រឹមតែឈ្មោះតែมันបានចូលរួមបោះឆ្នោតក៏មានសម្ព័ន្ធភាពរបស់គណៈបកអំណាចនៅពេលនេះកើតឡើងក្រោយពេលគណៈបកភ្លើងទៀន ដែលជាគណៈបកប្រឆាំងចុងក្រោយនៅកម្ពុជាបានប្រកាសជាផ្លូវការចងសម្ព័ន្ធភាពជាមួយនឹងគណៈបកឆន្ទៈខ្មែរគណៈបកប្រជាធិបតេយ្យមូលដ្ឋាននិងគណៈបកកែតម្ងំកម្ពុជាខ្ញុំបាទសេកបណ្ឌិតវុទ្ធីអាស៊ីសេរី២រដ្ឋធានីវ៉ាសុនតុនចាឡូននៃនាងកញ្ញាប្រិយមិត្តជាទីមេត្រីចាត់តទៅរដ្ឋបាលដឹកនាំដោយលោកហ៊ុនម៉ាណែតនេះវិញ ចាស់ប្រជាពរដ្ឋនៅមន្ត្រីរាជការតែងតែរំពឹងថាកម្ពុជានឹងអាចផ្លាស់ប្ដូរមុខមាត់ថ្មីនៅក្រ ாய் ពេលមានរដ្ឋមន្ត្រីថ្មីគឺលោកហ៊ុនម៉ាណែតប៉ុន្តែមកដល់ពេលនេះកម្ពុជានៅតែដូចជាគ្មានអ្វីខុសប្លែកពីមុនឡើយផ្ទុយទៅវិញកម្ពុជានៅក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតមិនត្រឹមតែមិនបានធ្វើឲ្យប្រជាពរដ្ឋចាំមានសេចក្តីសុខនៅក្នុងសង្គមនោះទេក៏ប៉ុន្តែក៏ធ្វើឲ្យប្រជាពរដ្ឋស្ថិតនៅក្នុងភាពភ័យខ្លាច មានសិទ្ធិសេរីភាពពេញលេងដដ ael ចតាមូលហេតុអ្វីបានជារដ្ឋបាលរបស់ល្ហូនម៉ណែតមិនបើកលំហសិទ្ធិសេរីភាពទៅដល់ប្រជាពលរដ្ឋឲ្យបានពេញលេងចាសសូមអញ្ជើញលោកអ្នកនាងចារងចាំស្ដាប់បទវិភាគមួយចារបស់លោកទីនសការីយ៉ានៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះ ជាល ONE នាងកញ្ញាជាទីមេត្រីចាអ្នកឃ្លាមើលនៅនំត្រីអង្ការសង្គមស៊ីវិលចាត់ទុកការដាក់ចេញនៅគោលនយោបាយអភិវឌ្ឍប្រកបដោយសមត្ថភាពរបស់រដ្ឋាភិបាលថ្មីគ្រាន់តែជាការប្រើប្រាស់ឫសដីបោកប្រាស់ទំនុកចិត្តរបស់ពលរដ្ឋខណៈដែលពួកគាត់កំពុងស្ថិតនៅក្នុងវិបត្តិសេដ្ឋកិច្ចនិងភាពប្រឈមនិងភាពក្រីក្រពួកគាត់ថាផលដែលការចេញពីការអភិវឌ្ឍដោយសមត្ថភាពនេះចាគឺមានតែចំពោះបាក់ពួកនិងមន្ត្រីបាក់កាន់អំណាចនិងអ្នកមានអំណាច ដែលចាំតៃកេងចំណេញផលប្រយោជន៍ពីប្រជាបរតតែប៉ុណ្ណោះចាលោកលែងមនីមានសេចក្តីរាយការណ៍អំពីរឿងនេះអ្នកគ្លាមមើលយល់ឃើញថាកម្មវិធីនយោបាយរបស់លោកហ៊ុនម៉ាណែតឬគោលនយោបាយអភិវឌ្ឍប្រកបដោយសមត្ថធនឹងការបែងចែកផលប្រយោជន៍រវាងអ្នកមាននិងអ្នកក្រនេះគឺនិយាយឲ្យតែពីរស់ស្ដាប់ប៉ុណ្ណោះប៉ុន្តែការអនុវត្តជាក់ស្ដែងរដ្ឋាភិបាលតែងបរាជ័យលើការអនុវត្តគោលនយោបាយទាំងនោះប្រកបដោយដំណាភិបាល អតីតតំណាងរាស្ត្រគណបកសម្គរុះជាតិខេត្តកំពង់ធំលោកម៉ែនសុថាវរិនប្រាប់ទៅអស៊ីសេរីនៅថ្ងៃទី25តុល្លាថាភានការឬគោលនយោបាយផ្សេងៗដែលគន្លងមករដ្ឋាភិបាលចូលចិត្តអាងថាធ្វើដើម្បីប្រយុទ្ធពលរដ្ឋច្រើនតែហុចផលប្រយោជន៍ឲ្យអ្នកមានអំណាចគណៈអ្នកត្រូវការពិតប្រកបបែជាទទួលបានផលតិទួចឬមិនបានទទួលសោះក៏មានលោកបន្តថាប្រសិនបើលោកហ៊ុនម៉ាណែតចង់ផ្ដាល់សមត្ថធជួយគងគ្រុះពលរដ្ឋក្រីក្រក្រមែន នោះលោកត្រូវតែអនុវត្តតាមគោលនយោបាយដែលបានតាក់តែងឲ្យចេញជាផ្លែផ្កាជាពិសេសគឺកែប្រែសង្គមកម្ពុជាឲ្យក្លាយជាសង្គមចែកគ្នារស់មិនមែនដណ្ដើមគ្នារស់ដោយសព្ទថ្ងៃនេះទេ តើពួកកងអំណាចប្លែកកាគឺគាត់ទฤษฎីបាត់តែអញ្ចឹងឯងប្រទេសគុំនេះដូចគ្នាពួកប្លែកកានេះទฤษฎីល្អហ្នឹងប៉ុន្តែបើជាក់ស្ដែងអាចមានបានធ្វើកាទេបើឥឡូវនេះស្ថិតិកម្ពុជាយើងគឺដ ਹਾ ើពីរស់មិនចែកងាររស់ទេគឺអ្នកមានគឺមានខ្លាំងមែនតើអ្នកក្រក៏ខ្លាំងមែនដែរនិយាយចំអ្នកក្រគឺ80%ដែរបើយើងមានសមធម៌ទៅក្រចាយគ្នារស់បានគឺដូចនៅប្រទេសបារាំងឬនៅប្រទេសជៃលុកវិសេរីការលើកឡើងរបស់មន្ត្រីគណៈបកប្រចាំងរូបនេះ គឺបន្ទាប់ពីនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតថ្លែងក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅមុនទីពេទ្យជាតិនៃជួសន្តិភាពនៅរាជធានីភ្នំពេញកាលពីថ្ងៃទី24ដុល្លារដែលប្រកាសដាក់ចេញនូវគោលនយោបាយអភិវឌ្ឍប្រកបដោយសមត្ថភាពនិងការបែងចែកផលប្រយោជន៍រវាងអ្នកមាននិងអ្នកក្រកម្មវិធីនយោបាយទាំងនោះមានជាអាចការពង្រឹងសេវាថែទាំសុខភាពការបំរំបណ្ដាលជំនាញវិជាជីវៈបច្ចេកទេស ក្រុមទាំងផ្ដាល់ជំនួយសង្គមជូនជុនក្រីក្រក្រនិងក្រសាងាយរងគ្រោះពលលៀបមិនអាយប្រមោព្រំតែក្រមមនុស្សធម៌មនុស្សមកក្រមនោះទេផលលៀបនៃការពីវឌ្ឍដោយសមត្ថធគឺធ្វើយ៉ាងណាជាផ្ដាល់នៅអតិភិបនឹងការជួយដល់ប្រជាពលរដ្ឋយើងដែលត្រូវការជួយឲ្យចំកូនដាវគឺអ្នកដែលមានជីវភាពលំបាកហើយអ្នកដែលនៅកោមដើម្បីជួយគាត់ឲ្យរឹងដៃរឹងជើងឡើងមកជីវភាពប្រជុំនឹងរីកចម្រើនតទៅមុខនេះជាកូនដាវធំសម្រាប់វាតាបាលរបស់យើង ទ <mí> ោះជាបែបនេះក្តីការអភិវឌ្ឍប្រកបដោយសមធម៌នឹងការបែងចែកផលប្រយោជន៍ពីអ្នកមានដែលលោកហ៊ុនម៉ាណែតអះអាងថាជាអ្នកជຸກជែងលើការវិនិយោគទៅឲ្យប្រពលរដ្ឋក្រីក្រនោះហាក់ផ្ទុយស្រឡះពីការពិតនៅក្នុងសង្គមប្រុសប្រជាពលរដ្ឋខ្មែរជាច្រើនកំពុងរស់នៅក្នុងជីវភាពក្រីក្រជំ꧀ធនធានគាលក់ទ្រព្យសម្បត្តិដើម្បីសងបំណុលនិងធ្វើចំណាកស្រុកទៅធ្វើការនៅក្រៅប្រទេស ស្របពេលដែលមន្ត្រីក្រកក្រនៅក្នុងជួររដ្ឋាភិបាលនិងបកពួកមន្ត្រីធំធំស ாய் សុកលើកំណត់ទ្រព្យសម្បត្តិប្រើប្រាស់របស់ថ្លៃថ្លៃនិងមានលួចទិញផ្ទះនៅក្រៅប្រទេសរាប់លានដុល្លារជាក់ស្ដែងក្រុមគ្រួសារលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតខ្លួនឯងផ្ទាល់ដែលដឹកនាំប្រទេសពីចំនួននោះមានទ្រព្យសម្បត្តិមហាសាលដោយលោកហ៊ុនសែនដែលជាឪពុកពញាលិកាដៃដំពេចតម្លៃរាប់លានដុល្លារជាច្រើនគ្រឿងតែក្តិនរឿងនេះ ប្រធានសមាគមការពីសិទ្ធិមនុស្ស Ad Hoc លោកនីសុខាយល់ឃើញថាកំលៀបរវាងអ្នកមាននិងអ្នកក្រនៅក្នុងសង្គមបច្ចុប្បន្ននៅឆ្ងាយពីគ្នាទាំងការប្រើប្រាស់សិទ្ធិនិងកម្រិតជីវភាពក្នុងនោះប្រជាពលរដ្ឋមួយចំនួនបានរងគ្រោះដោយសារការរំលោភយកដីធ្លីនិងការបដិងជែងដោយបញ្ខំពីសំណាក់អ្នកមានអំណាចនិងអ្នកវិនិយោគដែលស្និទ្ធនឹងមន្ត្រីក្នុងជួររដ្ឋាភិបាលលោកយល់ឃើញថាដើម្បីជំរុញឲ្យគោលការណ៍អភិវឌ្ឍប្រកបដោយសមធម៌ មានប្រសិទ្ធភាពរដ្ឋាភិបាលគួរបង្កើតឲ្យមានយន្តការទម្លាប់ធៀបនៅក្នុងសង្គមតាមរយៈការលុបបំបាត់អំពើពុករលួយនិងលើកស្ទួយយុត្តិធម៌សង្គម យ <kritic language> ើងមិនเคยរੂពភាពកន្លងមកមិនមែនរឿងសកម្មធរទេគឺរឿងវបត្តិធរចៃរំលែកណាហើយវបត្តិធរចៃរំលែកនឹងវាអត់មានអីក្រៅពីអ្នកមានទ្រពអ្នកពុកគលួយអ្នកអីមួយចំនួនយកទៅចែកយកទៅបិទបាំងនៅអាង្ពើអក្រក់របស់ខ្លួនតែប៉ុណ្ណឹងទេបាទវាអត់មានអីជានិរន្តរភាពទេពីព្រោះថានឹងលុយនៅក្នុងកប៉ៅគេគេចង់ទៅទិញចែកអីណាក៏ចែកឯនឹងទៅហើយក ប្រព័ន្ធបាររដ្ឋាភិបាលថ្មីនៅរក្សាប្រព័ន្ធការងារចាស់ដើរតាមរដ្ឋាភិបាលរបស់អាតីត្យនាយករដ្ឋមន្ត្រីហ៊ុនសែននោះផ្នែកការឬគូលនយោបាយដែលដាក់ចាញ់មកនឹងត្រូវបរាជ័យអស្ចារបងហើយថែមទាំងត្រូវរងការរិះគន់ថាជាគូលនយោបាយយកមុខគ្មានប្រយោជន៍សម្រាប់ជាតិខ្ញុំបាទលេងម៉ាលីវិទ្យុអាស៊ីសេរីវ៉ាស៊ីនតោន ចាលូននាងកញ្ញាជាទីមិត្តរាយចាត់ដំណើរគ្នានឹងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុ RZ សេរីចាត់តាមរយៈបណ្ដាញសង្គម Facebook YouTube <coughs> និង Telegram ចាលូននាងក៏អាចស្ដាប់ការផ្សាយរបស់យើងចាននៅលើវិទ្យុរលកធាតុអាកាសខ្មែរចាត់តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះចាត់តាមរយៈវិទ្យុរលកធាតុអាកាសខ្មែរចាប់ប៉ុស SW 12.4 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិងប៉ុស SW 13.71 MHz ស្មើនឹងកម្ពស់22ម៉ែត្រ ចាប់ពីជប់ចាប់ពី9.7កញ្ញាដល់18កញ្ញាតាមរយៈ POSSW 9.33មេហឺតស្មើនឹងកម្ពស់32ម៉ែត្រចាប់ POSSW 11.88មេហឺតស្មើនឹងកម្ពស់35ម៉ែត្រនិង POSSW 12.15មេហឺតស្មើនឹងកម្ពស់25ម៉ែត្រ ច <Sess> ូលរួមនៃកញ្ញាជាទីមិត្តរីចាយើងងារទៅព័ត៌មានតេតងនឹងការយកចិត្តទុកដាក់របស់រដ្ឋាភិបាលចាទៅលើក្រមពុលកនិងនិសិតខ្មែរចាដែលកំពុងតែជាប់នៅក្នុងប្រទេសអ៊ីស្រាអែល ជាមន្ត្រីគណៈបកប្រឆាំងនិងអ្នកតាមដានស្ថានភាពសង្គមរិះគុណលោកយមត្រីហ៊ុនម៉ាណែតបានថ្លារដ្ឋាភិបាលរបស់លោកកម្ពុជាយកចិត្តទុកដាក់ជួយទៅដល់ពលរដ្ឋខ្មែរនៅប្រទេសអ៊ីស្រាអែលនោះថាក្រွမ်းតែជាការឆ្លើយដោះសារយករួចខ្លួនដើម្បីកិច្ចចិញ្ចែងពីការទទួលខុសត្រូវតែប៉ុណ្ណោះចាប់ពីរដ្ឋធានី Washington លោកយងចន្ទរាមានសេចក្តីរីករាយមួយទៀតអំពីរឿងនេះជូនលោកអ្នកនាងមន្ត្រីគណៈបកប្រឆាំងនិងអ្នកតាមដានស្ថានភាពសង្គមលើកឡើងថា រដ្ឋាភិបាលគូតែចម្លៀសនិស្សិតខ្មែរនៅប្រជាប្រដ្ឋត្រឡប់មកកម្ពុជាវិញមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលកំពុងភៀសខ្លួននៅក្រៅប្រទេសលោកមេងសុធារាប្រាប់វិទ្យុអអាស៊ីសេរីនៅថ្ងៃទី25ដុល្លារថាប្រជាប្រដ្ឋខ្មែរនៅប្រទេសអ៊ីស្រាអែលប្រជុំទៅនឹងស្ថានភាពគ្រោះថ្នាក់ដែលរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនម៉ាណែតគូតែបញ្ជូនពួកគាត់ត្រឡប់មកកម្ពុជាវិញដើម្បីសវត្ថិភាពលោកបន្តថាលោកហ៊ុនម៉ាណែត មិនគួរលើកយកចោលរឿងអង្គទេសប្រាក់របស់ប្រធានស្តីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីជួយដល់ប្រជាពលរដ្ឋខ្មែរនៅប្រទេសអ៊ីស្រាអែលនោះមកវាយប្រហារជាសាធារណៈបែបនេះទេ ចឹងអ្វីយើងឃើញថាលទ្ធផលក្រុមទីការជាតឹកដាក់គេតែបนาะនៅពេលដែលគេមានកម្រិតល្អជាងខ្លួនចឹងខ្លាយខ្លួនអន់ចឹងមេដឹកនាំបែបនេះគឺជាមានដឹកនាំដែលត្រឹមតែអន់ជាប្រទេសជាខ្មាស់គេនៅក្នុងតំបន់មេដឹកនាំគេគេស្វាហ្វស្វែងទលៀបជាប្រវត្តិពេចិនយ៉ាងសស្រាក់សស្រាំទូទាំងចំណាយលួយចិត្តកម្រិតបណាក៏គេខេនចំណាយដែរចំណាយលោកហ៊ុនម៉ាណែតក៏ ហ៊ានចំណាយទៅលើគិយករមិនដូចទៅគ្រប់ត្រួតគាត់នោះគាត់ហ៊ានចំណាយតែចំពោះបញ្ចេញលុយជាតិនៅក្នុងការសង្គ្រោះប្រជារដ្ឋខ្លួនឯងដែលជាប់ទៅក្នុងជំងឺគាត់អាចគ្រប់ប្រតិកម្មរបស់មន្ត្រីគណៈប្រជាឆាំងនេះគឺបន្ទាប់ពីលោកហ៊ុនម៉ាណែតមានប្រសាសន៍នៅក្នុងពិធីសម្ណេះសម្ណាលជាមួយគណៈកម្មការរោងចក្រជាង12,000នាក់នៅខេត្តកំពង់ចាមនៅព្រឹកថ្ងៃទី25ដុល្លារ ដោយលោកទំនងជាឌឺដងសម្ដៅទៅលើលោកសំរងស៊ីថានឹងរៃអង្គាប្រាក់ជួយដល់និស្សិតខ្មែរនោះគឺជាការនិយាយគ្មានការពិតលោកហ៊ុនម៉ាណែតអះអាងថារដ្ឋាភិបាលរបស់លោកយកចិត្តទុកដាក់ខ្ពស់ទៅលើសោកតក់របស់ប្រជាពលរដ្ឋខ្មែរនៅប្រទេសអ៊ីស្រាអែលលោកបញ្ជាក់ទៀតថាក្នុងមួយថ្ងៃលោកបញ្ជាឲ្យក្រសួងពាក់ព័ន្ធរៀបការជួលលោកចំនួន4ដងអំពីសោកតក់របស់និស្សិតខ្មែរដែលកំពុងស្នាក់នៅប្រទេសអ៊ីស្រាអែលនោះ តំបញ្ជាថាការយកចិត្តទុកដាក់ទៅដល់អាយុជីវិតរបស់ប្រជាពលរដ្ឋយើងនៅគ្រប់កន្លែងរួមទាំងនិស្សិតរបស់យើងនៅអ៊ីស្រាអែល យើងបានធ្វើការជួបជាប្រចាំនៅក្នុងពីរបីសប្តាហ៍នេះហើយយើងមិនចៅទេរហូតទៅដល់ស្ថានភាពនៅទីនោះត្រូវបានបញ្ចប់នេះជាការយកចិត្តក្តាក់នឹងការតាមដានហើយសូមបងប្អូនជឿទុកចិត្តចោះហើយខ្ញុំសូមយកពេលនេះបញ្ជូនសាសយើងមិនមែនត្រឹមតែចេញវីដេអូមួយឃ្លីបពីរឃ្លីបហើយឈប់និយាយមួយបងប្អូនទៅនិយាយរឿងអីផ្សេងនោះទេតែយើងធ្វើការជួបជាប្រចាំមួយថ្ងៃរីកាលខ្ញុំបួនដងនិយោជរំទិះតាមដំណើតជុំវិញរឿងនេះប្រធានគណៈវិធិប្រឆាំងការជួញដូរមនុស្សនឹងទេសាន់ប្រវេសនៃអង្គការសង្ត្រ លោក Dithay Hoya យល់ឃើញថារដ្ឋាភិបាលមានទូនេតិដោះស្រាយបញ្ហាណានាជួនជាបរដ្ឋដូច្នេះប្រសិនបើរដ្ឋាភិបាលធ្វើការមិនល្អនោះមហាជននឹងរិះគន់គឺជារឿងធម្មតាលោកចាត់តុកការលើកឡើងរបស់លោកហ៊ុនម៉ាណែតថាគ្រាន់តែជាការដោះសារដើម្បីគេចវេះពីការទទួលខុសត្រូវប៉ុណ្ណោះ កថាបៈគួរតែលះបង់ចោលនូវអការកិតមួយដែលអ្នកដដ្ឋីមើលឃើញខុសពីខ្លួនហើយកិតថាគេប្រឆាំងជាក្រមអតិកិយាមែនមែនទៅគឺការកិតបោះគេហ្នឹងក៏គឺកិតគ្រូអំពីចិត្តសាសរបស់គេគឺកិតគ្រូអំពីប្រជាវរដ្ឋរបស់គេដែរហើយការលើកឡើងទាំងអស់ហ្នឹងគឺគួរតែយកទៅពិចារណាដើម្បីស្វែងរកនោះស្រាយរួមគ្នាជាជាងការដែលរដ្ឋាភិបាលគេផ្សេងហើយអ្នកនៅក្រៅរដ្ឋាភិបាលគេផ្សេងហើយអ្នកដែលកិតផ្សេងពីរដ្ឋាភិបាលហ្នឹងត្រូវបានរដ្ឋាភិបាលទទួលជាក្រុមប្រឆាំងប្រឆាំងយុវជនបតិកិយា តែតាមការគិតបែបនេះគឺมันចម្រើនសម្រាប់ចិត្តសាសរបស់យើងទេបច្ចុប្បន្ននេះមាននិស្សិតខ្មែរជាង450នាក់កំពុងសិក្សានៅប្រទេសអ៊ីស្រាអែលហើយក្នុងប្រតិការប្រយុទ្ធគ្នារវាងក្រុមជីវពលប្រដាប់អវុធហាម៉ាសនិងកងតពអ៊ីស្រាអែលចាប់តាំងពីថ្ងៃទី7ខែតុលារហូតមកដល់ពេលនេះក្នុងនោះមាននិស្សិតខ្មែរម្នាក់ឈ្មោះច័ន្ទឧត្តមក៏បានស្លាប់នៅក្នុងប្រតិការប្រយុទ្ធគ្នារវាងកងតពអ៊ីស្រាអែលនិងក្រុមហាម៉ាសកាលពីថ្ងៃទី7ខែតុលានោះដែរ រដ្ឋមន្ត្រីមកដល់ពេលនេះស្ថានភាពសង្គ្រាមនៅតំបន់នោះមិនទាន់ស្ងប់ស្ងាត់នៅឡើយទេហើយមានសភាពកាន់តែរីកធំឡើងបញ្ហានេះបានធ្វើឲ្យប្រទេសជាច្រើននៅលើពិភពលោកបានជំលះប្រជាពលរដ្ឋរបស់ខ្លួនត្រឡប់ទៅប្រទេសវិញក្នុងនោះប្រទេសថៃដែលនៅចិត្តខាងកម្ពុជាបានយកយន្តហោះយោធានិងជួលយន្តហោះឯកជនជាច្រើនគ្រឿងទៅដឹកប្រជាពលរដ្ឋរបស់ខ្លួនបានជិត10000នាក់ហើយដើម្បីត្រឡប់ទៅប្រទេសថៃវិញចំណែកកម្ពុជាវិញរដ្ឋមន្ត្រីមកដល់ពេលនេះ រដ្ឋាភិបាលលោកហ៊ុនម៉ាណែតមិនតวนបញ្ជូនពលរដ្ឋណាម្នាក់ឆ្លងមកកម្ពុជាវិញណឡើយទេគណៈដែលអតីតនយោបាយរដ្ឋមន្ត្រីគឺលោកហ៊ុនសែនបានផ្ដាល់យោបល់ថាត្រូវរងចាំរហូតដល់រដ្ឋាភិបាលអ៊ីស្រាអែលប្រកាសឲ្យកម្ពុជាជំលះពលរដ្ឋចេញនោះទៅកម្ពុជាគួរតែដឹកពួកគេត្រឡប់មកស្រុកវិញតាក់តងទៅនឹងរឿងនេះ Facebook និស្សិតខ្មែរមួយចំនួននៅប្រទេសអ៊ីស្រាអែលបានបង្ហោះរូបភាពនៃការជួបជុំគ្នាជាធម្មតាដែលហាក់បង្ហាញថាពួកគេនៅកន្លែងមានសវត្ថិភាព វឺឈូអអាជីសេរីមិនធានាអាចតកតងនីតិសិទ្ធខ្មែរនៅប្រទេសអ៊ីស្រាអែលដើម្បីសាកសួរបន្ថែមអំពីការរសនៅរបស់ពួកគាត់បាននៅឡើយទេនៅថ្ងៃទី25ខែតុលាមន្ត្រីគណៈប្រជាឆាំងនិងអ្នកតាមដានស្ថានភាពសង្គមលើកឡើងថារដ្ឋាភិបាលធ្វើបែបនេះគឺជារឿងមិនត្រឹមត្រូវឡើយពីប្រពោះប្រដ្ឋខ្មែរនៅប្រទេសអ៊ីស្រាអែលកំពុងស្ថិតនៅក្នុងស្ថានភាពគ្រោះថ្នាក់ដែលរដ្ឋាភិបាលត្រូវតែចំលេះពួកគាត់ត្រឡប់មកប្រទេសកម្ពុជាវិញជាបន្ទាន់ ខ្ញុំយ៉ងច័ន្ទតារាវិតស៊ូអអាស៊ីសេរីវ៉ាស៊ីនតោនច alo នៅនាងកញ្ញាជាទីមេត្រីសេចក្តីរីកាពីខេត្តសៀមរាបអិនោះឲ្យដឹងថាចាប់ពលរដ្ឋពលរដ្ឋរອບរយនាក់រស់នៅក្នុងខេត្តសៀមរាបនេះចានាំគ្នាបន្តរៀបរៀងអាញាធិការអប្សរាមិនអោយរឺរើផ្ទះសំប aign រោងបាយនិងចិញ្ចៀមផ្ទះរបស់ពលរដ្ឋចាអស់រយៈពេល2ថ្ងៃជាប់ជាប់គ្នារួចមកហើយ មន្ត្រីអង្គការសង្គមស៊ីវិលចាត់តុកតង្វើរបស់អាញាធរជាតិអប្សរានេះថាជាការរំលោភសិទ្ធិលំនៅឋានរបស់ពលរដ្ឋចាសលោកលានីនបានស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះចាសដែលជំរាបជូននៅលោកសីបណ្ឌិតនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកចាសដែលនឹងចាប់ផ្ដើមពីម៉ោង5កន្លះដល់ម៉ោង6កន្លះព្រឹកចាសសូមអញ្ជើញលោកលានីនចារួងចាំស្ដាប់សេចក្តីរាយការណ៍នេះកុំបីខាន ចាំនៅឯងកញ្ញាជាទីមេត្រីយើងងារមកព័ត៌មានទៀតងនឹងបញ្ហារបស់ប្រជាពលរដ្ឋចាស់ដែលកំពុងជួបប្រទេសគ្រោះទឹកជំនន់ឬក៏ជំនន់ទឹកភ្លៀងចានៅក្នុងរាជធានីភ្នំពេញវិញម្ដងចាពលរដ្ឋរបស់នៅក្នុងភូមិសម្បួរសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញចាទៅទួចឲ្យអាជ្ញាធរមូលដ្ឋាន ជួយដោះស្រាយបញ្ហាទឹកចំនួនចាដែរតែតែធ្វើឲ្យផ្ទះរដ្ឋប្រជាពលរដ្ឋចាតែតែធ្វើឲ្យលេខលំផ្ទះសំបានរបស់ប្រជាពលរដ្ឋចានៅរដូវវស្សាអស់ជាច្រើនឆ្នាំកន្លងមកហើយចាពួកគាត់ត្អូញត្អែពីការលំបាកដោយសារតែការរស់នៅប្រចាំថ្ងៃគឺត្រូវតែរស់នៅក្នុងទឹកនិងត្រូវប្រយុទ្ធបារម្ភពីសុខភាពរបស់កូនតូចតូចរួមទាំងបញ្ហាសុខភាពរបស់ពួកគាត់ផងចាសូមអញ្ជើញលោកនាងចាទស្សនាបញ្ហារបស់ប្រជាពលរដ្ឋឬក៏សំណូមពររបស់ប្រជាពលរដ្ឋចាស្នើសូមឲ្យអាជ្ញាធរ ដោះស្រាយបញ្ហានេះដូចតទៅនៅនេះប្រមាណ9 9ឆ្នាំមកហើយថ្ងៃណាក៏លេចទឹកថ្ងៃណាក៏លេចទឹកវទនីគុកសបកូនទូយទូយទៅរៀនខ្លះស្រាប់ទៅមកបានឆ្លងទឹកទៅរៀនវទនីដើរហောင်းអីហောင်းដើម្បីកូនរៀនមើលខ្ញុំកូនទូកូនធំវទនីអញ្ចឹងងាប់នៅនឹងទឹក បបាក់ចកងប់កូនទៅទូទូឯយាយខ្ញុំឌួនឹងបន្ទប់ទឹកអាពេលទឹកមកអាដំបងកែអស់ទឹកមកយាយខ្ញុំក៏ដឹងក៏ដើរល្អលឌួនឹងបន្ទប់ទឹកតែលើយាយខ្ញុំនៅពេទឡាវឈាមទៀតយាយខ្ញុំនៅចាំមើលជាបារហូតឥឡូវដើរលេងរួចហើយមុនក៏ដើររួចឥឡូវឌួនឹងបន្ទប់ទឹកនឹងដើរលេងរួចទៀតយាយខ្ញុំយាយទួតម៉ែខ្ញុំជួយជើងទៅមើលយាយខ្ញុំនៅពេញទៀតដឹងមិនខ្មិចអីមកទេខ្ញុំគឺកូនទូទូ ល្មមល្មមចង់ងាត់មាននឹងទឹកមានហ៊ានមានលុយណាទៅនៅផ្ទះជួលមាននឹងទឹកហ្នឹងហិសុកចិនមើលខែដេកប៉ំប៉ំឯក៏ជិះត្រាំទៅ40ផ្លើង40ឯក៏មើលប្រយ័ត្នទៅអត់មានអត់មានចង់មកមើលកូនចៃកន្លែងណាថាលិចទឹកកន្លែងណាលិចជ្រឹរមកចង់មើលក៏ខ្ញុំអស់ចត់ឲ្យអត់ឆ្ងាត់ជៀបសម័យប្រធានភូមិក៏មានមកអើថងមានឃើញគឺមានអីឲ្យមើលទាំងអស់លិចលងរាត់តែឆ្នាំណែគាត់ លេចលងនាក់ថ្ងៃណាក៏លេចលងដែរឲ្យទៅដល់ខែភ្លៀងខ្ញុំទៅអស់ឆ្នាន់នឹងបែបលេងលេចហៃធ្វើផ្លូវធ្វើអីស្អាតធ្វើលុទាន់នឹងអីហងមម៉ែចូលផ្ទះមម៉ែចូលផ្ទះមើលផ្ទះញោមលើកុបសាបខូចតិចតិចអស់ឲ្យផ្ទះញោមមាននេះសេះស ਾਲ តិចទេមានលុយណាធ្វើផ្ទះមានលុយយោលុយចោអង្ការនឹងមានលុយអង្ការណាធ្វើទីអង្ការកលែងចង់ឲ្យឯងបើលេងយកទៅធ្វើផ្ទះធ្វើណាធ្វើឆ្នះ របស់ខ្ញុំគឺបញ្ហាដែលធ្វើដំណើរទៅធ្វើការបញ្ហាត្រង់ហ្នឹងមួយទីពីរស្គុនតូចសូមដល់អាញាធោគុំសកាត់ឲ្យជួយរៀបចំឲ្យវាប្រព័ន្ធយើងឲ្យបានលឿនដោយបញ្ហានេះស្ថិតនៅលើបញ្ហាដែលបំផុតគឺបញ្ហា klei klei គុនតូចរបស់ខ្ញុំឥឡូវនេះជិះខ្លួនទៅលើលើខ្លះហើយដាក់គេដាក់អីខ្លះហើយ ਜੀ បតាមដបងនេះខ្ញុំចង់ឲ្យអាញាថោភុំគុំសង្កាត់ឲ្យធ្វើទីតាំងប្រព័ន្ធលੂដើម្បីឲ្យវាស្រួលទាំងអគ្នេមិនថាខ្ញុំអ្នកពុំទាំងអស់និយាយចង់ឲ្យវាស្រួលទាំងអគ្នេចង់បានធ្វើលុយនិយាយចង់တော့ចង់បានប្រព័ន្ធទឹកកកហូរចេញឆាប់លឿនៗចឹងហ្មងទី១បើស្ ვენ ណធ្វើមិនទាន់ឲ្យអាញាថោភុំហ្នឹងបូមឲ្យឆាប់ឲ្យរិញហើយដល់ឡាភ្លៀងម៉ែ លេចក لاص មេកលិចដែរមិនបាច់ដោះមេអញ្ចឹងការធ្វើដំណើវេទនីហមមដើរដល់ខ្នលនោះខ្ញុំចាស់ហើយទៅធ្វើការសនុំពោសំអញ្ញាធោជួយដោះស្រាយបញ្ហាផ្លូវទឹកហ្នឹងឲ្យបានរហាសចាពីព្រោះក្នុងអាភូមិហ្នឹងគឺទៅណាមករួចហ្នឹងសុំឲ្យបានរហាសសុំខ្ញុំសុំសនុំពោអញ្ញាធោដែនដីក្នុងការហ្នឹងហ្មងសុំលោកជួយណា លោកជួយមកសារឲ្យជួយម្ដងទៀតជួយធ្វើម៉េចអត់ប្រព័ន្ធលួនឹងឲ្យវាហោវាអត់ហោទេមិនគាំងកប់នឹងចា៎ហើយសូមធ្វើផ្លូវនឹងឲ្យល្អផងពិបាកណាស់រយៈពេល7 10ឆ្នាំហើយវេទនាណាស់ពូ ចូលនៅថ្ងៃកញ្ញាទី3មិត្រីចាយើងងាកទៅព័ត៌មានតកតងនឹងសកម្មជនក្នុងក្រមពលរដ្ឋដែលមានបញ្ហាចំលោះដីធ្លីនៅឯខេត្តកោះកុងឯណោះចាអាជ្ញាធរនៅក្នុងស្រុកស្រែអំបិលខេត្តកោះកុងចាបានខ្វាត់ដុតយន្តរបស់សហគមន៍ដីធ្លីដែលកំពុងធ្វើដំណើរទៅកាន់សាលាឧត្តរនៅខេត្តប្រសិទ្ធអនុចាដើម្បីចូលរួមស្ដាប់សកម្មភាពរបស់ដំណាងសហគមន៍ដីធ្លីរបស់ពួកគេនៅថ្ងៃទី26ខែតុលាស្អែកនេះ សកម្មជននគរក្រសួងសង្គមស៊ីវិលជាអ្នកធ្វើការនៅផ្នែកសិទ្ធិមនុស្សចាត់ទុកការខ្វាត់រົດยนต์នេះថាជាការបំផាក់ស្មារតីសកម្មជនដែលមានបញ្ហាដីធ្លីនិងជាការរំលោភសិទ្ធិសេរីភាពមូលដ្ឋានរបស់ប្រជាពលរដ្ឋចាលូនានាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកដែរ ចូលនៅក្នុងកញ្ញាជាទីមេត្រីចានិយាយមកព័ត៌មានតកតងនឹងថាតើរដ្ឋបាលដឹកនាំរបស់លោកហ៊ុនម៉ាណែតនិងបើកសិទ្ធិសេរីភាពដល់ពលរដ្ឋវិញដែរឬទេចាប់ប្រជាពលរដ្ឋនិងមន្ត្រីរាជការតែងតៃរំពឹងថាកម្ពុជានឹងផ្លាស់ប្ដូរមុខមាត់ថ្មីនៅក្រៅពេលដែលមានរំត្រីថ្មីចាគឺលោកហ៊ុនម៉ាណែតប៉ុន្តែមកដល់ពេលនេះកម្ពុជាហាក់បីដូចជាគ្មានអ្វីខុសប្លែកពីមុនសោះឡើយផ្ទុយទៅវិញកម្ពុជានៅកំកាដឹកនាំរបស់លោកហ៊ុនម៉ាណែត មិនត្រឹមតែមិនបានធ្វើឲ្យប្រជាពរតរោះនៅក្នុងភៀបសុកសានមានសេចក្តីសោកនោះទេគឺថែមទាំងធ្វើឲ្យប្រជាពរតរស្ថិតនៅក្នុងស្ថានភាពភ័យខ្លាចគ្មានសិទ្ធិសេរីភាពពេញលេញដល់ដដែលតើមានមូលហេតុអ្វីបានជាលោកហ៊ុនម៉ាណែតមិនបើកលំហសិទ្ធិសេរីភាពជូនប្រជាពរតរវិញចាស់សូមអញ្ជើញលោកអ្នកនាងចាសស្តាប់បទវិភាគរបស់លោកទីនសាការីយ៉ាអំពីបញ្ហានេះបន្តទៅសិទ្ធិសេរីភាពជាមូលដ្ឋានគឺជាសិទ្ធិដាល់ប្រដ្ឋខ្មែរគ្រប់រូប អ្វីដែលបដិសិទ្ធិសិទ្ធិភាពនេះក្រោយបានធានាដល់រដ្ឋធម្មនុញ្ញបែបនេះក្តីតែការអនុវត្តជាក់ស្តែងរដ្ឋាភិបាលមិនអនុញ្ញាតឲ្យពោរដ្ឋមានសិទ្ធិសិទ្ធិភាពពេញលេញនោះទេសិទ្ធិសិទ្ធិភាពដរដ្ឋាភិបាលនេះបដិបទនោះមានដូចជាសិទ្ធិបញ្ចេញមតិសិទ្ធិជួបជុំសិទ្ធិសាព័រមានសិទ្ធិចូលរួមក្នុងសកម្មភាពនយោបាយជាដើមសិទ្ធិសិទ្ធិភាពទាំងនេះក្រោយបានតែតានិយមមន្ត្រីលហ៊ុនសែនបង្កើនការរដ្ឋបតតាំងពីឆ្នាំ2017មក នៅក្រៅពីការរំលាយគណៈបកប្រចាំដដ្ឋុំជាងគេគឺគណៈបកសង្គ្រូចិត្តគិតចាប់តាំងពីពេលនោះមកសិលសេរីភាពរបស់ប្រជាពលរដ្ឋនិងសិទ្ធិចូលរួមនៅក្នុងសកម្មភាពនយោបាយត្រូវបានរបបអាយកបៈដ៏ហោតស្ងាត់បាត់បង់ទាំងស្រុងតែម្ដងលើសពីនេះទៀតសកម្មជនសង្គមបរិស្ថាននិងសកម្មជនគណៈបកប្រចាំក៏ស្ថិតពិបាលដឹកនាំដោយអតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនចាប់ដាក់ពន្ធនីគារជាបន្តបន្ទាប់ដែរ មកដល់ខែកក្កដាដែលជាព្រឹត្តិការណ៍ដ៏ធំមួយសម្រាប់ប្រវត្តិសាស្ត្រនយោបាយនៅកម្ពុជាគឺជាការផ្ទេរអំណាចតោពុជនៅក្រៅការរបស់ឆ្នាំនៅថ្ងៃទី23កក្កដាឆ្នាំ2023ទាក់ទងនឹងបញ្ហានេះអង្គការឃ្លាំមើលសិទ្ធិភាពពិភពលោកបានចេញរបាយការណ៍ការពិเพលថ្មីថ្មីនេះថាអតីតនាយករដ្ឋមន្ត្រីលហ៊ុនសែនបានបម្រើសិទ្ធិភាពបញ្ចេញមតិនិងសិទ្ធិភាពសារព័ត៌មានដើម្បីសម្ racht មហិច្ឆតា ដែលអំណាចឯកោអង្គការខ្លមឺស្រីភីពិភពលោកបានចែងរបាយការណ៍ដែលមានចំណងជើងថាអំណាចបែបគៀបសង្កត់នៃបញ្ញាសបៈនិមិត្តអង្គការខ្លមឺស្រីភីពិភពលោករកឃើញថានិមົນនឹងក្នុងអំឡុងពេលបោះឆ្នោតក្រុមមេដឹកនាំកម្ពុជាកណ្ដាលអំណាចចិញ្ចានរួមទាំងមេដឹកនាំកម្ពុជាផងបានធ្វើឲ្យស្រីភីនៃការបញ្ចេញមតិមួយភ្នាក់ធំคล้ายជាបົດអក្រិតការធ្វើដូច្នេះ ដើម្បីរៀងគតុបរតមិនអោយចូលទៅអានគេហាត់តម្ពောព័ត៌មានអាយក្រេតនឹងបានដាក់ការគ្រប់គ្រងផ្សេងទៀតលើលំហព័ត៌មានដើម្បីបរតរបស់ឆ្នោតអាយពួកគេអង្គការឃ្លាំមើលសេរីភាពពិភពលោកគូបញ្ជាក់ថាក្នុងដំណើរការត្រូវការរបស់ឆ្នោតនាខែកក្ដាឆ្នាំ2023គឺតាមរយៈការរបស់ឆ្នោតនេះហើយអតីតនាយរដ្ឋមន្ត្រីលហ៊ុនសែនបានរៀបចំផែនការផ្ទេរអំណាចទៅឲ្យកូនប្រុសរបស់លោក នឹងបាញ់ចាយអំណាចទៅឲ្យកូនចៅរបស់មົນត្រិយចាស់ចាស់ដែលជាបកពួករបស់លោកលោកសែនបានសម្រាប់ផែនការនេះដោយតម្រូវឲ្យអាញាធិបតេយ្យកម្ពុជាបិទគប់សិទ្ធិសេរីភាពពលរដ្ឋនិងមិនអោយពលរដ្ឋចូលទៅអានព័ត៌មានវិទ្យុអាស៊ីសេរីនិងវិទ្យុសម្លេងប្រជាធិបតេយ្យ VOD ជាដើមទោះជាណាប្រជាពលរដ្ឋមួយចំនួនហាក់មានក្តីសង្ឃឹមថាកម្ពុជាមិនមែនមេដំណំថ្មីដែលជាជាមថ្មី ឬក្រុមមនុស្សវ័យក្មេងទូបីជាមេដឹកនាំទាំងនោះកើតចេញពីអតីតកាលកូនកូនរបស់មេដឹកនាំគណៈបកកណ្ដាលអំណាចក្តីក៏ប្រជាពលរដ្ឋមួយចំនួនហាក់មានក្តីរំភើបថានយោបាយរដ្ឋមន្ត្រីថ្មីអាចបន្តបន្ថយស្ថានការណ៍នយោបាយនិងបើកសិទ្ធិជ្រៃភាពជូនប្រជាពលរដ្ឋឡើងវិញក៏ប៉ុន្តែអ្វីៗមិនដូចការគិតនិងការចង់បានរបស់ប្រជាពលរដ្ឋនៅឡើយប្រសិទ្ធិភាពដែលដឹកនាំដោយលោកហ៊ុនម៉ាណែតនេះហាក់គ្មានអ្វីផ្លាស់ប្ដូរនៅឡើយ បញ្ហាជាច្រើននៅតែច្រៃក្នុងសង្គមដដែលជាពិសេសបញ្ហារំលោភសិទ្ធិមនុស្សសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋជាដាមទោះជាសិទ្ធិទាំងនេះត្រូវបានធានានៅក្នុងរដ្ឋធម្មនុញ្ញក៏ដោយក៏ប្រជាពលរដ្ឋគ្មានសិទ្ធិបញ្ចេញមតិដោយសេរីនៅក្នុងសង្គមប្រជាធិបតេយ្យបែបខ្លាំងៗនេះដែររដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិនោះបានចែងពីសិទ្ធិរបស់ប្រជាពលរដ្ឋជាច្រើននោះមាន សិទ្ធិស្មើគ្នាចំពោះមុខច្បាប់សិទ្ធិររៀនមានជីវិតសិទ្ធិសេរីភាពសម្បត្តិផ្ទាល់ខ្លួនសិទ្ធិបោះឆ្នោតនិងចូលឱ្យគេបោះឆ្នោតសិទ្ធិចូលរួមយ៉ាងសកម្មក្នុងជីវភាពនយោបាយសេដ្ឋកិច្ចសង្គមការិច្ចនិងវប្បធម៌របស់ប្រជាជាតិសិទ្ធិធ្វើបាតកម្មនិងកੌតកម្មដោយសន្តិវិធីសិទ្ធិក្នុងការបង្កើតអង្គការសមាគមនិងគណៈបកយោបាយសិទ្ធិទទួលនឹងផ្ដាល់ព័រមីននិងសិទ្ធិជាច្រើនទៀតទោះបីជារដ្ឋធម្មនុញ្ញ បានបាក់សិទ្ធិសេរីភាពជូនប្រជាពលរដ្ឋគ្រប់រូបបែបនេះក្តីក៏រដ្ឋាភិបាលថ្មីរបស់លោកហ៊ុនម៉ាណែតនេះហាក់ធ្វើមិនដឹងមិនលឺដោះច្នៃដដាលជាពិសេសសិទ្ធិធ្វើបាតកម្មដោយសន្តិវិធីសិទ្ធិចូលរួមក្នុងជីវភាពនយោបាយសិទ្ធិប្រព័ន្ធផ្សព្វផ្សាយនិងសិទ្ធិផ្សេងៗទៀតលើសពីនេះអ្វីដែលសាធរជនសង្គមដឹងនោះគឺរដ្ឋាភិបាលថ្មីអាចនឹងបាក់អយគណៈប្រជាឆាំងបានចូលរួមធ្វើសកម្មភាពនយោបាយបានពេញលែងវិញផ្ទុយទៅវិញ គណៈបកភ្លឹងទៀនដល់គេមើលឃើញថាជាគណៈបកប្រឆាំងតែមួយគត់នោះក៏ត្រូវបានរដ្ឋាភិបាលថ្មីបដិសិទ្ធមិនអោយចូលរួមធ្វើនយោបាយវិញដែរជាស្ដိုင်းក្រសួងមហាផ្ទៃការពិពេលថ្មីថ្មីនេះបានបកទេសាសម្ណាលរបស់គណៈបកភ្លឹងទៀនដល់បានស្នើសុំចេញលិខិតច្បាប់ដើមដល់បានចុះបញ្ជីនៅក្រសួងមហាផ្ទៃមកទល់ពេលនេះគណៈបកភ្លឹងទៀនមានសង្ឃឹមតិចណាស់ថា តាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោចបោនឹងអាចឲ្យគណបកប្រជាងមួយនេះដាក់បេក្ខជនសម្រាប់ឈរឈ្មោះបោះឆ្នោតប្រសិទ្ធិភាពដែរឬយ៉ាងណាទៅតើហេតុអ្វីបានជារដ្ឋាភិបាលថ្មីដែលនាំដោយលោកហ៊ុនម៉ាណែតនេះមិនប្រមឹកចិត្តឲ្យគណបកប្រជាងនិងសិទ្ធិរបស់ប្រជាពលរដ្ឋឡើងវិញពាក្យសេរីភាពនិងសន្តិភាពក្រោយបានរដ្ឋាភិបាលអូវនឹងគូនយកមកបិទបាំងក្រោមរបៀបប្រជាធិបតេយ្យខ្លាញ់ៗ ដើម្បីបំឡងភ្នែកមហាជនតែប៉ុណ្ណោះបញ្ហានេះលោកសំរងសីប្រធានស្ដីទីគណៈបកអង់គរជាតិបានហើយប្រជេតថាបតីនៅកម្ពុជាក្រោមការដឹកនាំរបស់លោកហ៊ុនសែននិងលោកមណៃនេះថាជាប្រជេតថាបតីភ្នុកខ្មោច លោកហ៊ុនសៃនេះនិយាយតែពីរឿងសន្តិភាពខ្លាំងៗរបស់គាត់ឬសន្តិភាពភ្ន োল ខ្មោចសន្តិភាពជាសកលសន្តិភាពក្រោមការទៀតសង្កត់របស់គាត់ពេលដែលប្រជារាស្រ្តរងគ្រោះស្រេចយំបាត់ដីធ្លីគេលួចប្រខែគេបំផាត់រូបសពគ្រប់បែបយ៉ាងទាំងអស់នឹងគាត់មិននិយាយទេជាសរុបសេចក្តីទៅប្រតិបត្តិថ្មីរបស់លោកហ៊ុនម៉ាណែតនឹងមិនបាកលំហសេរីភាពជូនប្រជាប្រដ្ឋវិញ ដោយដែលមានចៃនៅក្នុងរដ្ឋធម្មនុញ្ញនោះឡើយមានតិយលេខកមួយចំនួនដែលលោកហុមណែតមិនបើកលំហសិទ្ធិភាពប៊ុញនេះដូចជាលោកហ៊ុនសែននៅតែមានអត្តពលកិច្ចចង្កូតប្រតិបាលដឹកនាំរបស់លោកហ៊ុនម៉ាណែតដដែលជាក់ស្ដែងដូចជាករណីព្រជាពរដ្ឋកំពុងតែពុះកញ្ជ្រោលប្រតិកម្មទៅនឹងការប្រមូលពុនការប្រពៃលថ្មីថ្មីនេះបានធ្វើឲ្យលោកហ៊ុនសែនដូចមិនលក់បបមិនហើយឡើយលោកហ៊ុនសែនបានចេញមុខអាកាត់ភ្លាមៗ ដោយមិនបងអង្គយូឡ ாய் លោកបានចេញសារសំឡេងអន្តរកម្មពីបញ្ហានេះបញ្ហាពុនណាសង្ឃគ្រងរုပ်ជួយពិនិត្យមើលបញ្ហាពុនណាហេតុឲ្យបានទៅជាផ្ទុះយើងដូចជាមិនតានបានធ្វើអីទេបន្តែយើងបែរជានិយាយក្រាំឥឡូវនេះបញ្ហាវាដូចជាផ្ទុះហើយអាការៈឡើងនៅពាក្យតកំបោះឆ្នោតហើយមកខំមកដៃណែ តើកំពន្នាឯណាឯណោះទៅវិញយើងស្ងប់និយាយពេកទេដឹងលើសពីនេះទៀតទាំងលោកហ៊ុនសែននិងលោកហ៊ុនម៉ាណែតតាមមើលទៅដំណងជាមិនទុកចិត្តខ្លួនឯងក្នុងការបាក់សិទ្ធិនយោបាយវិញនេះទេបញ្ហានេះដំណងជាឪពុកនិងកូននេះគិតថាប្រសិនបើបាក់លំហសិទ្ធិនយោបាយជូនប្រជាប្រដ្ឋនោះនឹងធ្វើឲ្យរង្គោះរង្គើដល់អំណាចត្រកូលហ៊ុនជាមិនខានដោយសារតែពួកគេដឹងច្បាស់ថា កម្ពុជាក្រោមការដឹកនាំរបស់ប្រកូលហ៊ុននេះបានសាងកំហុសច្រើនជាពិសេសຖືឲ្យបរិបទអង្ការជិះចាប់បាត់បង់ដីធ្លីលំនៅឋានជាប់គុកច្រវាក់បាញ់សម្លាប់អត្រាប្រណីថែមទៀតដោយជាករណីឃាតកម្មបាញ់សម្លាប់បណ្ឌិតកែមលីជាឧទាហរណ៍ស្រាប់បញ្ហានេះតំណងជាលោកហ៊ុនម៉ាណែតនឹងច្បាស់ថាបើសិនជាបើកលំហសេរីភាពប្រជាពលរដ្ឋនិងសិទ្ធិសេរីភាពជូនគណៈបកនយោបាយប្រជាជននោះ ប្រហាជាតិលោកដឹងថាមិនអាចដណ្ដើមជ័យជំនះពីការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌បានឡើយដោយសារតែបញ្ហាទាំងអស់នេះហើយเติบឪពុករបស់លោកគឺលោកហ៊ុនសែនបានរៀបចំការបោះឆ្នោតកាលពីខែកក្ដាឆ្នាំ2023កន្លងទៅឱ្យຕົបស្កាត់គណបកប្រឆាំងជាមុនសិនเติบលោករៀបចំការបោះឆ្នោតដោយគ្មានដៃគូប្រកួតប្រជែងប្រហាក់ប្រហែលគ្នាទីបំផុតលន់សែនបានទទួលជ័យជំនះយ៉ាងប្រច័ចប្រចង់ ក្រ ாய் ពីទទួលបានជ័យជំនះនេះហើយទើបលោកហ៊ានលើកតម្កើងឬផ្ទេអំណាចឲ្យកូនប្រុសរបស់លោកគឺលោកហូម៉ាណេតដោយគ្មានឧបសគ្គរៀងកតុបអ្វីនៅឡើយខ្ញុំបាទទិនសាការីយ៉ាអសីសរៃប្រធានន័យវ៉ាស៊ីនតោន ចា៎លោកនិងកញ្ញាជាទីមេត្រីចា៎ជាបន្តទៅទៀតនេះចា៎នឹងខ្ញុំនឹងសំភ ih ចា៎ប្រដូចគុណទីទីធមោចា៎ដែរព្រះអង្គកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់ VJRC សេរីតែម្ដងនៅពេលនេះចា៎ព្រះអង្គជាប្រធានអន្តរសាសនានៃសហព័ន្ធខ្មែរកម្ពុជាក្រៅចា៎ព្រះអង្គធ្វើដំណើរមកកានរដ្ឋធានី Washington នេះគឺដើម្បីចូលរួមពិធីផ្ដាល់ពានរង្វាន់មួយចា៎ផ្នែកការពិស្សតិមនុស្សដល់អតីតរដ្ឋមន្ត្រី នៃกระทรวงយុតិធធរបស់ប្រទេសកាណាដានឹងជាមេធាវីការពារសិទ្ធិមនុស្សអន្តរជាតិគឺលោក Ivan Kotler ដែលប្រព្រឹត្តទៅកាលពីថ្ងៃទី24ខែតុលាម្សិលមិញចាស់ក្នុងពិធីនោះចាស់ព្រះអង្គព្រះភិក្ខុទីធិធធម៌មកចាស់ព្រះអង្គបានជ្រាបឱកាសស្វែងរកិច្ចអន្តរកម្មពីសមាជិកគណៈកម្មការសេរីភាពអន្តរសាសនារបស់សហរដ្ឋអាមេរិកនិងលោក Ivan Kotler ដែលឲរដ្ឋាភិបាលវៀតណាមដោះលែងសិកម្មជនសិទ្ធិមនុស្សខ្មែរក្រោមចំនួន4នាក់ដែលកំពុងជាប់ឃុំដោយសារតែការប្រ ارض សិទ្ធិសំដៃមតិរបស់ពួកគេចាដូច្នេះនេះខ្ញុំសូមសម្ភាសបដិជននៃគុណដូចតទៅចែកកណាស្ថាប័នសង្គមនៃគុណជាថ្មីម្ដងទៀតនៃគុណបងពៅបងពៅអ្នកស្រីសុជីវីនៃគុណតើម្សិលមិញនេះកម្មវិធីប្រកូលពេញរង្វាន់នឹងតើប្រព្រឹត្តទៅយ៉ាងម៉េចទៅមានការចូលរួមយ៉ាងណាមានអ្នកមុខនេការនឹងហើយ អឺជាអ្នកដែលធ្វើការងារដើម្បីសិទ្ធិមនុស្សនឹងអីយ៉ាងណាខ្លះទៅបានជាមានវត្តមានប្រជាជននៅក្នុងកម្មវិធីនឹងឯកជនមិនប៉ុលជាបឋមខ្ញុំក៏ដោយអាត្មាភិបសូមអរគុណអាសីសរៃផ្ដល់ឱកាសដល់វិស័យវិសានេះសម្រាប់បែកនសាសនាសហព័ន្ធខ្មែរកម្ពុជាក្រមជំនាន់ពលសាជាថ្មីនិងថ្វាយសង្គមពិទុរឋានផងដែរសម្រាប់បកាណានៅក្នុងស្រុកលើពិភពលោកទាំងមូលតាមពិតទៅយើងមានកតញ្ញូ ដោយបានត្រូវគីនិមົນនឹងអញ្ជើញតទៅតាមអង្គការមួយជាមូលនិធិគេហៅ Lentos Foundation for Human Rights ជាមួយនឹង Justice ដែលដឹកនាំដោយអ្នកស្រីត្រូវជាកូនបង្កើតរបស់លោកធម្ម Lentos ដែលជាតៃតា Congress ជាតៃតាសម្ភាររដ្ឋសភារអមេរិកកាំង បានចាប់បដិសន្ធិអភិតោខ្ញុំកណ្ដាលអាត្មាភិបសូមបើកពងកញ្ចក់ឲ្យនឹងចង់ជជែកមកខាងក្រៅបន្តិចពីបញ្ហាមូលហេតុអីបាននិមន្តចូលរួមយើងច নি ចកាលខិតខំប្រឹងល obbies ជាមួយនឹងក្រសួងកាលបរទេសផងកំផ្នែកអន្តរសាសនាផងបែកខាងរង warn ពេលងួនវិស័យនេះទៀតសੌតដោយតេតិនជាមួយនឹងសាសនានៅក្នុងនឹងអស់លោកអ្នកស្រី ន <N> ៅនឹងគ្នាយចេទីឆ្លលាញ់នឹងទីរອບអានដោយបាធរទិសោតយើងដឹងថាបដិជគុណសម្ដេចសុងដលៃឡាមានឹងលោកក៏ជាបូកលមារ ූප ព្រះអង្គដែលត្រូវបានទទួលពានរង្វាន់នឹងដែរ បានលើតកាលឆ្នាំ2009នឹងប្រងបានទទួល2000រង្វាន់នឹងពិតមែនជាលរ៉េតរង្វាន់ធំខាងសិលធម៌មនុស្សធំទិេសោតប្រងបានទទួលហើយដូច្នេះមូលនិធិនិទានសោតដែលគេបាននិមន្តពពុខអាត្មាអាត្មាដឹកនាំហើយនឹងនាំគណៈបរិភពសហពនទាំងអស់នឹងមានមាន3ប្រងហើយនឹងមួយរូបគឺលោកប្រាំងមណ្ឌិនដែលជាក្រសួងផែនការរបបអន្តរសាសនាបណ្ឌិតគុណទិយថេនប្រងក្នុងគណនេយមានជាអគ្គលេខាធិការរបស់សហពន ហើយក្នុងនាមជាទីប្រឹក្សាឧត្តមទីប្រឹក្សារបស់អន្តរសាសនាផងហើយប្រតិជនលោកគូចៅអធិការជាទីប្រឹក្សារបស់អន្តរសាសនាផងដែរព្រះវត្តនាត្រាងដែលជាប្រជាចៅអធិការនៅវត្តសាំ Philadelphia កាលនេះនឹងចូលរួមទៀតសອດនឹងត្រូវបានគេជ្រើសហើយគេនឹងមិននឹងចូលរួម ហើយយើងក៏លើកឃើញនៅទស្សនវិបទូទៅដ៏ឃើញណាក់មុខណាក់ជាវនឹងច្រើនកុសកនៅក្នុងអាគីរដ្ឋសភាររបស់អមេរិកកាំងនឹងជាងបើពិនិត្យទៅជាងរួយរូបມັນពលជាង100អ្នកនៅទីហ្នឹងកានីមចូលរួមយើងមានកតាធំធំ២៣ទីមួយនឹងដើម្បីសម្ដែងនៅក្នុងការអបអសាទក្នុងលោកអឺវិនឃូលើដែលជាអតីតកាល គណៈសីខាងក្រសួងយុទ្ធភពផងជាអ្នកការពារសិទ្ធិមនុស្សពិភពលោកផងពីតោះហើយក៏បច្ច័ន្ននិភាពនៅក្នុងនាមលោកជាសាស្ត្រាចារ្យពិសេសមួយនៅក្នុងសាកលវិទ្យាល័យនៅម៉ុងទ្រីល McGill University ជំនាន់ប៉ុណ្ណឹងចឹងទេការជួបរួមនេះដើម្បីលោកកិត្តិយសគាត់ផងហើយគាត់ជា Canadian ចឹងតែអាត្មាប្រហែលជាសាស្ត្រាចារ្យ Canadian ដែរគាត់និមន្តជួបរួមទី1ទី2នៅជិតកាណាដាជំនាន់ប៉ុណ្ណឹងចិត្តកាណាដា ទេពីទៀតពេលដែលនីមនមកចូលរួមទិវាសោតនឹងបានជួបមិត្តភ័ក្ដិមួយចំនួនដែរអ្វីពិសេសជាងនឹងទៅទៀតអ្នកស្អីម្នាក់ដែលគាត់ជាអតីត special reporter ទัวម្នាក់ដែលគាត់ធ្លាប់ជួយធ្វើអន្តរកម្មនៅពេលប្រទេសភូមិលាសប្ដាហ៍ថ្ងៃនេះត្រូវបានកាន់កាប់ដោយរដ្ឋាភិបាលចង្តាដែលសប្ដាហ៍ថ្ងៃនេះពិតមែនអ្នកស្អីអង្សនស៊ូជីនឹងមានបញ្ហាក៏ដោយគាត់នឹងបានចុះទៅដល់តំបន់នឹង តាមតាំងតំបន់មកតនួនទៀតនៅសកថៃក៏ដូចជានៅព្រិជាអាចកម្ពុជានៅដដែលកម្ពុជាក្រុមដូចគ្នាអញ្ចឹងតែបានសារសងជជែកជាមួយគាត់នឹងច្រើនគួសសម្នៅព្រិដេវិធីប្រចាបហើយមកចុះបានជាប្រយោជន៍អីយ៉ាងមិនខ្លះទៅដល់សហព័នខ្មែរក្រោមបញ្ហាសិទ្ធិមនុស្សរបស់ខ្មែរក្រោមនិងបញ្ហាមួយចំនួនដែរខ្មែរក្រោមកម្ពុជាប្រទេសនឹងនៃគូន2កម្មវិធីមិនស្លមិននឹងការជួបជជែកជាមួយអ្នកមកនៃការនោះនៃគូន បានបងយើងប្រកាសនិយមហើយមានសុទធនិយមថាវត្តមានរបស់ប្រសងក៏ដូចជាអស់មោអស់លោកអស់មុខតាមការពីមិនសល់មិញននាំមកនៅផលប្រយោជន៍ត្រើនពិសេសយ៉ាងហោចណាស់ខ្ញុំកណ្ដាអាត្មាភិបគិតនៅក្នុងបទទីថាយ៉ាងហោចណាស់ក៏បំនាំយកមួយផ្សព្វផ្សាយផ្សាយชอบជាមួយនឹងលើកទឹកចិត្តទៅដល់បងប្អូនពិសេសគឺសកម្មជនបងប្អូនកម្ពុជាក្រមដែលកំពុងតស៊ូមតិដោយអហិង្សានៅដីកម្ពុជាក្រមនឹងងើបក្រោកឡើង ហើយតស៊ូបន្តទៅទៀតហើយដល់សង្ឃឹមថាមានសហព័ន្ធនៅខាងក្រៅនឹងជួយជំរុញជួយការពារជួយធ្វើអន្តរាគមជួយទៅដោះស្រាយរបៀបយើងឋានៈទំនងជាមួយអន្តរជាតិនឹងជួយស្រមួលក្នុងកិច្ចការហ្នឹងជាងនឹងទៅទៀតនៅពេលដែលជួបជាមួយនឹងលោកអ៊ើវិនខូលើហ្នឹងពពុខយើងខ្ញុំកណ្ដាស្មារតីភាពនឹងក៏បានស្នើគាត់ថាយើងមកពីឡាកំពុងតែធ្វើស្អីចង់បានស្អី សពអុយលោកក្នុងជួយធ្វើអន្តរាគមផងដោយសារបងប្អូនកម្ពុជាក្រមពិសេសគឺសកម្មជនដែលកំពុងតស៊ូមតិនៅខាងក្នុងស្រុកនឹងត្រូវបានរដ្ឋាភិបាលទីក្រុងហាណូយគឺរដ្ឋាភិបាលយួននឹងធ្វើតុកបុកមិនញមិនដោះលែងនៅក្នុងនេះខ្ញុំក៏ណាអាមាត្យភិបាលក៏បានរៀបឈ្មោះលោកតោវងជឿងលោកយិនមិនគឿងលោកថៃគឿងអ្នកស្រីឌਿੰងទីក្វាងឲ្យជាដើមលក្ខនិងលក្ខហើយជាងនឹងទូទាត់ក៏បានជជែកពីរឿងសាសនាខ្លះជាមួយគាត់ដោយសារមនុស្សនិងមនីនេះវាចរណពេក ចឹងតែអាត្មាមានសុទតិនិយមថាការជួបគាត់ពីម្សិលមិញហ្នឹងបំនាំយកនៅអឺកសិកនៃសង្គមច្រើនណាស់ហើយលើកទឹកចិត្តផងលើកស្មារតីផងពិសេសគឺបងប្អូនខ្មែរក្រមនៅកំពង់តស៊ូនៅដិនដេកម្ពុជាក្រមហើយយើងនៅតែសង្ឃឹមពេលទៅចិញ្ចឹមមកក្រៅនៅទាសោទៅក្នុងពេលជួបលោកម្នាវទៀតគឺលោកជែមពោធិគាត់ជាតៃតាអឺ CEO ក៏ជាប្រធាន អ <test> ឺមកចមណ្ឌលការគ្រប់គ្រងខန်းសិទ្ធិមនុស្សហើយជាមួយនឹងការទួតមួយនៅ Washington DC ហ្នឹងក៏ធ្លាប់តំណោហើយបរិញ្ញាចក្រកម្ពុជាហ្នឹងយ៉ាងយូរហើយថែមទាំងចេះខ្មែរទៀតជ្រោយពពកខ្ញុំកណារត្នាធិបហ្នឹងមានអារម្មណ៍ថាអូមានចំណបតេដែលຈະអ្នកធ្វើការនៅស្រុកខ្មែរហ្នឹងក៏ចេះភាសាខ្មែររាប់អានផ្សឡាញ់ឧបធរខ្មែរកន្លែងហ្នឹងហើយដែលជាចំណុចទី2ទី3របស់ខ្ញុំកណារត្នាធិបហ្នឹងឃើញថាវាមានអឺអឺ អឺលទ្ធផលច្រើនសម្រាប់បងប្អូននៅក្នុងស្រុកមនពួរគឺគុណពីស្ថានភាពរបស់អ្នកដែលធ្វើការងារសកម្មការពាសិទ្ធិមនុស្សការពាសិទ្ធិរបស់ខ្មែរក្រោមដែលកំពុងតែជាប់ឃុំដោយសារតែការបញ្ឆេញមិនទេរបស់ពួកគាត់ហ្នឹងថាតើគាត់មានស្ថានភាពយ៉ាងណាមកដល់ពេលនេះបានដំណើរពីពួកគាត់ទេឬក៏មិនបានទេឬក៏ថាអាចនឹងមានការឆ្លើយតបអ្វីមួយពីរដ្ឋាភិបាលវៀតណាមនោះគោលខ្មែរទស្សនវិទ្យាដែលបងប្អូនយើងទាំង4រូប តែមានទាំងរូបស្ត្រីភេទម្នាក់ផងបរោះទាំងបីរូបនឹងយើងដឹងថាគាត់កំពុងតែជាប់ឃុំខាំងបន្តែទស្សនៈស្ថានភាពសុខភាពអាត្មាជឿថាធនធ្ងោដោយសារមនុស្សយើងនៅពេលដែលជាប់គុកច្រវាក់នឹងតែងតែមានការភិតភ័យព្រួយអារម្មណ៍ព្រួយទី1នឹងព្រួយសុខភាពខ្លួនឯងព្រួយទី2ទៅដល់តកោលរបស់ខ្លួនក៏មានគ្រួសារមានកូនមានអពុកម្ដាយជាដើមលក្ខណឹងលក្ខ យើងនៅតែតស៊ូយើងនៅតែជំរុញនៅខាងក្រៅនឹងដូចជាអស់លោកឃើញស្រាប់ពពោះគាត់ថាបងប្អូនផ្នែកក្រមពិសេសគឺសាផានយើងនឹងបានជំរុញបានតស៊ូជាមមាញឹកតំណាក់តំណងឲ្យបងប្អូនយើងដែលរស់នៅខាងក្រៅស្រុកនៅខាងសហរដ្ឋអាមេរិកនៅប្រទេសកាណាដានៅខាងអឺរ៉ុបនៅអូស្ត្រាលីយើងក៏បានកងធ្វើបាតុកម្មក៏ឡងហើយ ហ <tutly> <totentially> <tot ើយថ <totayo> <tot ្មីថ្មីនៅអូស្ត្រាលីហ្នឹងក៏យើងបានធ្វើជាលើកទី2នៅស្ថានមុខស្ថានទូតរបស់រដ្ឋាភិបាលជຽកណាមហ្នឹងដើម្បីនឹងទៀមទាឲ្យរដ្ឋាភិបាលជຽកណាមពិសេសគឺស្ថានទូតហ្នឹងធ្វើអន្តរាគមន៍ឲ្យដោះលែងដោយអត់មានលក្ខខណ្ឌដោយសារបងប្អូនយើងទៀតសតហ្នឹងអត់មានខុសអីដែលវាគិតតាជារបៀបកោតថាអរគុត្តជនអរគុត្តកម្មទេយើងគ្រាន់តែពាក់ឱ អកាពីអសិទ្ធិមនុស្សកហើយយុនរិបនឹងដែលសេចក្តីប្រកាសពីសន្តជនជាតិដើមទី2ទៀតសយើងបានចែកនៅសភೌក្បួនខ្នាតដែលជាឆាបទើឬមួយលក្ខណ្ឌិកៈរបស់ហៅថាជនជាតិដើមនឹងទៅដល់បងប្អូនយើងហើយទី3ទៀតរៀបចំរបៀបយើងជួបជុំគ្នានៅថាបិបាលយូននៅតែធ្វើទុកបុកម្នែងទៅលើបងប្អូនយើងកន្លែងនេះហើយ ແລະចាត់ទុកថារដ្ឋសួយបាលយៀកនាមសបថ្ងៃគាត់ក្រន់បានតែសញ្ញាទៅលើកដាសស្នាមទៅលើសភូក្បួនខាតពិតមែនពិតទៀតពិតនៅតែជិះចរនៅតែចន់ឆ្លីមកទៅដល់លើបងប្អូនកម្ពុជាក្រមសបថ្ងៃដូចនៅសហពរនៅតែយើងនៅតែទៀមទាយើងចាំមើលបន្តិចទីមើលរហូតពីនឹងរហូតដល់ចុងខែតុលាខែ10នឹងដោយសារល្បឿននៃការតស៊ូបងប្អូននៅខាងក្រៅស្រុក បប្រទេសយាកណាមនឹងក៏គេមានការរវល់ទលរដ្ឋាភិបាលលឿងជួបប្រទេសនេះប្រទេសនោះមានទូតអីសອບបែបយ៉ាងហ្នឹងមកគណៈបព្វភួរអញ្ចឹងជឹងទុកមករយៈតែពីនឹងលោហតទៅដល់ចុងខែអាត្មាមានមានជឿថារដ្ឋាភិបាលយួនត្រង់ទៅដោះស្រាយដោយសារថ្មីថ្មីនឹងលោកហ្វាមិនជិនគឺនាយករដ្ឋមន្ត្រីយួននឹងលោកបានឈៀងតោថ្វាយបង្គំសួរសុកទុពរាជគុណសុកសាននៅខេត1នៅដន្ទៃកម្ពុជាក្រមនឹងហើយបានថែមទាំង អកគុណលោកការរៀបចំសួរសោកទុកដោយការបញ្ចុះបញ្ជូលផងហើយរបៀបក៏ថាຈັດទុកថាដូចយើងថាវាយយើងហើយហើយលងអែលយើងតបក្បាលយើងហើយនៅតែដងអែលខ្នងយើងរបៀបនយោបាយរបស់ថារដ្ឋបាលជិះក្រណាំប៉ុន្តែតន្តឹមនឹងទ iel សតក៏គីស្ទៀបស្ទងដែរតស្ទៀបស្ទងបងប្អូននៅខាងក្នុងយើងនៅតែតស៊ូយើងនៅតែក្រែងនលជាមួយនឹងកិច្ចការនៅនោះទេអាត្មាភៀបជឿថា l កក្នះរដ្ឋាភិបាលយួននៅតែធ្វើបាបមុខដល់លើសកម្មជនអ្នកតស៊ូមតិស្លូតត្រង់បែបហ្នឹងបើមិនជានៅតែធ្វើបាបចឹងយើងនៅតែក្រោកតស៊ូហើយថែមនឹងទៀតសោតអា تما ឃើញតាមវត្តចរណាបោះសំលុកនៅតែចិញ្ចឹមផ្លូវចិត្តមិនបိုးបើឃើញរដ្ឋាភិបាលយួននៅតែជិះជាន់នៅតែសង្កត់សង្កិនដោយមិនមានអីខុសតោះអីសោះដែលឃើញថាប្លន់លុយទៅប្រព្រឹត្តអីខុសច្បាប់រដ្ឋាភិបាលវៀតណាមទេដល់យល់ទៅលើ អលខាន់ទីកាអារីកូល331នឹងប្រទេសយៀកណាមនេះគឺចតប្រកានថាយើងនឹងបានបំពេញទៅលើច្បាប់បាននេថាច្បាប់សន្ធិសកនៅក្នុងភូមិធានជាដើមដូចនេះថ្លាក់មូលដ្ឋាននឹងនៅតែធ្វើបើអញ្ចឹងទេខ្ញុំគណៈអាត្មាភាពថាយើងនៅតែតស៊ូលកណាបងប្អូនយើងបានទទួលនៅសេរីភាពនឹងពិស័យយើងគឺជិះចົນជាដើម រដ្ឋវិបាលយូននឹងកត់សញ្ញាឲខុនវេនសិននឹងបានទទួលស្គាល់ថាខ្មែរក្រមយុវជនជាដើមហើយបន្តនៅកត់នៅទៅធ្វើបាបអញ្ចឹងទៅខ្ញុំក៏ដើរភ្នើនៅលោកលោកធរការនេះទៀតសោតប្រកេនចំពោះបកាណាគ្រប់ប្រឡងយត្តញោមទាំងអស់គ្នាក្រុមយុវជនយុវតីក៏ដូចជាអ្នកឆ្លឡាញនៅសិទ្ធិមនុស្សឆ្លឡាញនៅយុត្តិធម៌ឆ្លឡាញនៅតម្លាបរបស់ខ្មែរយើងក៏ក្លែងតស៊ូយឹង វិបបនៃគឺជាឱកាសមួយសតវត្សទិ21យួនអត់មានឱកាសណាគេថាធ្វើទុកបុកម្នែងដូចជាសម័យ50ឆ្នាំមុនទេពីព្រោះយើងមានបងប្អូននៅក្នុងក្រៅស្រុកយើងមានសម្លេងអាស៊ីសេរីចាំដើមទៅជួយហោថាអន្តរាគមជួយសពផ្សាយបងប្អូនយើងយើងអត់មានធួរឲ្យខុសទេតាមពុតខ្មែរក្រមគឺជាចន្ទជាតិមួយដែលជាកំណើតនេះហ្វ៊ុនននឬមួយកំណើតកាហោថានិគរភ្នំនឹងយូរជាឆ្នាំទៅហើយមាន អភូមិឋាននៅទីនោះបានប្រពុតប្រតិបត្តិនៃពុទ្ធសាសនាយ៉ាងយូរនៅក្នុងតំបន់ប៉េកាស៊ីហ្នឹងអញ្ចឹងតែវត្តថៃបាលយួនហ្នឹងគួរតែពិនិត្យពិចៃឡើងវិញគួរតែពិនិត្យពិចៃទៀតសោះមិនមែនសម្រាប់តែធួឲ្យតែរួយរួយខ្លួនទេគឺថាត្រូវតែយកចិត្តទុកដាក់ក្នុងមតាអាស្មាភិបសុំបកគងកចរគ្រឹះពីពុះក្មែក្រមគឺជាចំណជាដ้ามហើយអស់លោកដឹងស្រារផងចំណជាដ้ามនៅលើសកលលោកទាំងមូលហើយពិស័យជឹងនឹងទៅទៀតយាកដាមហ្នឹងក៏ផ្លិចទៅធ្លាប់ ជូនគណៈប្រិភពនឹងមកសិក្សានៅប្រទេសកាដាប្រទេសអាមេរិកខាងដូចរួមនៅប្រទេសដីផ្សេងៗក៏មានដូចគ្នាដែរចឹងតែយាកណាមគួរតែយកច្បាប់ដែលបានត្រូវបានសញ្ញាកាត់ទុកថាខ្មែរក្រមជាជនជាតិដើមគួរតែជួយគ្រប់គ្រងលីឱកាសឧបត្ថម្ភទាំងសាភិរិយឧបត្ថម្ភទាំងស្មារតីជំរុញធ្វើយ៉ាងណាឲ្យជនជាតិដើមនេះមានការវិវត្តរុស្ស៊ីក៏មានសូខាដមរូម៉ានីវិស័យអប់រំក៏ដូចជាវិស័យសុខាភិបាលនឹង ជួយខ្មែរក្រមអាត្មាលើកឧទាហរណ៍ដូចក្នុងប្រទេសកាណាដាគេហៅ Indigenous មួយនៃទីបដែលមានទាំងហ្នឹងមិន Signations មាន Mohawk មាន Seneca មាន Ojuka មាន Oskanaka ជាដើមលហើយនឹងលហ្នឹងរដ្ឋាភិបាលកាណាដាគេជួយច្រើនណាស់ហើយថែមទាំងគេសុំទោសទៀតជំនាញជាកាលសម័យលោក Trudeau សពថ្ងៃរដ្ឋាភិបាលតែចាំស្រុកហ្នឹងទាំង Liberal Party ហ្នឹងក្នុងមួយឆ្នាំអស់ទៅដល់ពេលគេថាអនុស្សាវរីយ៍នៃការកັບសម្រាប់ហ្នឹងរដ្ឋាភិបាល តែកាន់ដាចំណិចជាការនឹងជួយថែមទាំងរដ្ឋវិបាលការដានឹងជំរុញឲ្យជនជាតិដើមមានគេហៅ reservation area តំបន់ដែលអភិរក្សខ្លួនឯងអភិរក្សខ្លួនឯងនឹងសម្ប័យតែបងនៅសេវាដូចជាថាក់អ្វីសាមសេរឹងក៏ទៅរដ្ឋវិបាលការដានឹងគឺអត់យួរយួរបនដាទៅលើជនជាតិដើមទេហើយថែមទាំងជនជាតិដើមនឹងមានសេវាគ្រប់គ្រងដោយខ្លួនឯងមិនពោយយ៉ាងណាមីងរដ្ឋវិបាលជាក្នាំនឹងគួតែពិនិត្យពិចៃទៅលើបញ្ហាទាំងណេះដែរមិនពោយ ដែលគុនអនាយសាស្ត្រតែយើងអស់មកទៅហើយចាខ្ញុំកណាមានសំណួរច្រើនទៀតណាស់ដោយពេលថ្មីថ្មីនេះខាងបច្ចុប្បន្នអាស៊ីសេរីនោះក៏បានរាយការណ៍ពីស្ថានភាពរបស់ខ្មែរកម្ពុជាក្រមចាដែរពួកគាត់កំពុងតែរស់នៅ ពះខ្លួននៅក្នុងទឹកដីថៃនឹងផងហើយនឹងមានបញ្ហាជាច្រើនទៀតរបស់ពលរដ្ឋខ្មែរក្រោមនៅទឹកដីខ្មែរដែលកំពុងតែតស៊ូនេះដែរប៉ុន្តែដោយសារតែយើងមិនមានពេលវេលាគ្រប់គ្រាន់ចាសង្ឃឹមថានឹងមានឱកាសក្រោយចានេះខ្ញុំនឹងសាកសួរសំណួរនេះបន្ថែមទៀតទៅខាងប្រជាជនចានេះខ្ញុំគណបកណាសូមអរប្រគុណប្រជាជនដែលបានផ្ដល់សម្ភារនៅយុគនេះកណាហើយថ្លែងអង្គមលៀបប្រជាជនត្រឹមប៉ុណ្ណេះមិនពោលសូមសូមអរប្រគុណសូមអរគុណមិនពោលញាតិញោមទាំងអស់គ្នាមិនពោលសូមអរគុណសូមអរគុណ ចូលលោកនារីកញ្ញាជាទីមេត្រីចាកັບខ្សែរបស់ Virtual C សេរីនៅយុគនេះចាស់ចាប់ត្រឹមតែប៉ុណ្ណេះចានាងខ្ញុំសូមជីវីព្រមទាំងក្រុមការងារទាំងអស់នៃ Virtual C សេរីចាសូមអរគុណដល់លោកនារីចានឹងសូមជូនពរដល់លោកនារីកញ្ញាចាសូមប្រកបតែនឹងសេចក្តីសុខសុភមង្គលនឹងសុខភាពល្អកំបីគៀងគៀងឡើយនាងខ្ញុំសូមអរគុណនិងសូមជម្រាបលា